មិលិន្ទបញ្ហាបឋមវគ្គមានប្រស្នា15សេចក្តីបច្ឆានិងវិសាជនីរបស់ព្រះបាទមិលិន្ទនិងព្រះនាងកសិណថាអថខោមិលិន្ទោរាជាយេនីយស្មានាគសេណោទេណុបសង្កមិឧបសង្កមិធ្វាអាយស្មតានាគសេណសទ្ធិងសមោតិសេចក្តីថាគ្រាមួយនោះព្រះបាទសម្តេចមិលិន្ទរាជបានចូលទៅកាន់សំណាក់ព្រះនាងកសិណថាហើយក៏ទ្រង់ធ្វើនៅសេចក្តីត្រេកអរសាទរជាមួយគ្នារួចហើយមហាក្សត្រស្ដេចក៏គង់នៅក្នុងទីដ៏សមគួរឯព្រះនាងកសិណបានធ្វើសេចក្តីសម្រួលព្រះហឫទ័យនៃព្រះបាទមិលិន្ទឲ្យស្ដេចរីករាយសប្បាយក្នុងពេលនោះដោយសេចក្តីស្មោះសរបញ្ហាទី1ព្រះបាទមិលិន្ទស្ដេចមានព្រះរាជអង្ការទៅនឹងព្រះនាងកសិណថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនខ្ញុំមានប្រាថ្នាដើម្បីនឹងចរចាសួរនៅប្រស្នាជាដំបូងនឹងលោកម្ចាស់បានឬពុំបានព្រះនាងកសិណក៏ថ្វាយព្រះពរថាសូមមហាបពិត្រស្ដេចមានព្រះរាជអង្ការមកចុះអាត្មាភាពនឹងស្ដាប់បពិត្រលោកម្ចាស់ដ៏ចម្រើនខ្ញុំសួរហើយលោកម្ចាស់ចូលស្ដាប់ចុះបពិត្រមហារាជអាត្មាភាពស្ដាប់ហើយចូលព្រះអង្គចរចាចុះបច្ឆេតាំងផន្តេបពិត្រព្រះធរៈដ៏ចម្រើនខ្ញុំសួររួចហើយវិសាជាតាំងមហារាជបពិត្រមហារាជអាត្មាភាពឆ្លើយរួចហើយលោកម្ចាស់ឆ្លើយថាដូចម្ដេចមហាបពិត្រសួរថាដូចម្ដេចកាលបាព្រះមហាក្សត្រនិងព្រះនាងកសិណថាបានបច្ឆាវិសាជនីយ៉ាងនោះហើយពួកយោនកាមាទាំង500នាក់ក៏ឲ្យសពសាធុការដល់ព្រះនាងកសិណថាហើយទើបក្រាបបង្គំទូលព្រះបាទមិលិន្ទថាសូមអញ្ជើញព្រះអង្គសួរនៅអត្ថបញ្ហានិងព្រះនាងកសិណថាតទៅទៀតក្នុងកាលឥឡូវនេះគ្រានោះមហាក្សត្រាធិរាជទ្រង់ចោទនៅប្រស្នាតទៅទៀតថាលោកម្ចាស់ធម្មតាបុគ្គលដែលនឹងសន្តានាគ្នាបើមិនដឹងនាមនិងកូដនៃគ្នានឹងគ្នាហើយក៏របៀបពាក្យនៃជនទាំងពីរនោះមិនបានជាការមាំមួនឡើយហេតុដូចនេះយើងទាំងពីរនាក់ត្រូវដឹងឈ្មោះគ្នាទៅវិញទៅមកជាមុនសិនស្ដេចទ្រង់ត្រាស់ដូចនេះហើយទើបសួរថាលោកម្ចាស់ព្រះនាមឈ្មោះអ្វី?បពិត្រមហារាជឯឈ្មោះអត្តមាភិបនោះពួកព្រាហ្មណាចារ្យទាំងឡាយគេតែងហៅថានាគកសេន នាគកសេនដូចនេះទាំងមាតាបិតារបស់អត្តមាភិបសោតលោកឲ្យឈ្មោះអត្តមាភិបច្រើនយ៉ាងទៀតជួនកាលលោកហៅថានាគកសេនខ្លះជួនកាលហៅថាវីរៈសេនខ្លះសូរៈសេនខ្លះសៃហៈសេនខ្លះឯសັບថានាគៈនោះព្រោះសេចក្តីថាអ្នកឯណាមិនធ្វើនៅកម្មជាលាមកអ្នកនោះឯងឈ្មោះថានាគៈឯនាមថាសេនៈសេននោះព្រោះសេចក្តីថាជាទីពឹងពំនាក់ជាទីអោនក្រាបនៃបុគ្គល
ដែលបង្ហាញខ្លួនជាសិស្សសិក្សារៀនសូត្រដែលថាវិរៈនោះដោយអត់ថាមានសេចក្តីព្យាយាមមិនមានរញរាដែលថាសូរៈសូនោះដោយអត់ថាក្លៀវក្លាអង្គអាចប្រះចាកភ័យមិនមានកោតខ្លាចនៅក្នុងកណ្ដាលបរិស័ទដែលថាសីហនោះដោយអត់ថាជាទីកោតក្រែងដល់អ្នកប្រាជ្ញដតីទាំងឡាយដូចជាកេសរសីហជាទីកោតខ្លាចដល់ពួកមរឹកជាតិទាំងពួងឯសេនស័ព្ទនោះមានសេចក្តីដូចបានអធិប្បាយមកហើយក្នុងខាងដើមឯពាក្យពលកំណត់ដែលលោកទាំងពួងបញ្ញត្តិទុកនិងមានសត្វមានបុគ្គលជាទីតាំងនៃទិដ្ឋិកាន់យកមមថាអហੰមមាំងក្នុងឈ្មោះទាំងពួងនោះដោយបរមត្ថវោហាក៏ទេបបិទ្ធមហារាជសូមទ្រង់ជ្រាបព្រះបានមីលិនមានព្រះរាជអង្ការទៅពួកយោនកៈទាំង500និងព្រះភិក្ខុសង្ឃ80,000អង្គថាអស់អ្នកអស់លោកទាំងឡាយចូលស្ដាប់នៅពាក្យព្រះនាគកសេននេះចុះថាលោកថាពួកព្រហ្មចារីរបស់លោកហៅខ្លួនលោកថានាគកសេន នោះនឹងមានសត្វមានបុគ្គលក្នុងឈ្មោះនោះដោយបរមត្ថវោហាក៏ទេបបិទ្ធព្រះនាគកសេនដ៏ចម្រើនបើសត្វនិងបុគ្គលមិនមាននៅក្នុងឈ្មោះនេះដោយពាក្យដែលលោកម្ចាស់ពោលមកហើយចុះជនទាំងឡាយឯណាដែលគេបានឲ្យនៅបាទនឹងចៃវរនឹងអាហារបណ្ឌបាទនឹងគ្រឿងសេនាសនៈនឹងគិលានបច្ច័យនឹងភេសជ្ជៈបរិក្ខាទាំងពួងដល់លោកម្ចាស់នោះផលកុសលរបស់ជនទាំងឡាយនោះក៏មិនមានដែរឬអ្នកណានឹងសម្លាប់នៅលោកម្ចាស់ក្តីផលនៃបាណាតិបាតកម្មនោះប្រហែលនឹងមានដល់អ្នកនោះដែរឬបបិទ្ធព្រះនាគកសិណដ៏ចម្រើនបើលោកម្ចាស់ថាមិនមានសត្វមិនមានបុគ្គលទេចុះអ្នកណាឲ្យចៃវរបណ្ឌបាទសេនាសនៈគិលានបច្ច័យនិងភេសជ្ជៈបរិក្ខារដល់លោកម្ចាស់អ្នកណាបរិភោគនៅចតុបច្ច័យទាំងនោះអ្នកណារក្សាសិលអ្នកណាប្រកបរឿយរឿយនៅការភាវនាអ្នកណាធ្វើឲ្យជាក់ច្បាស់នៅមគ្គនិងផលនិងព្រះនិព្វានចំណែកខាងបាបទៀតសោតអ្នកណាសម្លាប់សត្វអ្នកណាលួចទ្រព្យគេប្រព្រឹត្តអាក្រក់ក្នុងកាមទាំងឡាយពោលនៅពាក្យកុហកផឹកនៅទឹកស្រវឹងអ្នកណាធ្វើនៅបញ្ចាអនន្តរយកម្មបើមិនមានសត្វមិនមានបុគ្គលទេទាំងកុសលក៏មិនមានអកុសលក៏មិនមានដែរឬអ្នកណាធ្វើនៅកុសលកម្មឬអកុសលកម្មដោយខ្លួនឯងឬឬក៏ប្រើគេឲ្យធ្វើក្តីក៏មិនមានផលវិបាកនៃអំពើអាក្រក់និងអំពើល្អដែលបុគ្គលធ្វើឲ្យនោះឯងព្រោះមិនមានសត្វមិនមានបុគ្គលទាំងអស់បបិទ្ធព្រះធរៈដ៏ចម្រើនបើយ៉ាងនឹងហើយអ្នកឯណាមួយសម្រាប់លោកម្ចាស់អំពើបាណាតិបាតនោះនឹងមិនមានដល់អ្នកនោះឡើយព្រោះលោកម្ចាស់មិនមែនសត្វមិនមែនបុគ្គលទេម្យ៉ាងទៀតអាចារ្យឧបជាឧបសម្បទារបស់លោកក៏មិនមែនដែរដែលលោកម្ចាស់ពោលថាពួកព្រហ្មចារីគេហៅលោកថានាគកសេននាគកសេននោះក៏មិនមែនបបិទ្ធព្រះធរៈដ៏ចម្រើនកាលបើខ្ញុំសួរលោកម្ចាស់យ៉ាងនេះហើយចុះលោកម្ចាស់ឮនៅសំឡេងនោះឬក៏ពំលឺទេ
បបិទ្ធព្រះបរមរាជាដល់ទ្រង់នៅព្រះរាជសម្ភារអាត្មាភាពឮហើយអើបើលោកម្ចាស់បានឮហើយនឹងហើយជានេកសេននោះឯងសូមថ្វាយប្រពរមិនមែនទេកេសាគឺសក់ឬជានេកសេនសូមថ្វាយប្រពរមិនមែនទេលោមីគឺរោមនោះឬជានេកសេនថ្វាយប្រពរមិនមែនទេអ្នកខាគឺក្រចកឬជានេកសេនថ្វាយប្រពរមិនមែនទេតន្តាគឺថ្មិញឬអ្វីជានេកសេនថ្វាយប្រពរមិនមែនទេតចៅគឺស្បែកឬអ្វីក៏ជានេកសេនថ្វាយប្រពរមិនមែនទេមៀងសាំងគឺសាច់មัทធលុងកៀងខួរនៅក្នុងក្បាលឬអ្វីដែលជានេកសេននោះណដ្ឋិមហារាជៈបពិតមហារាជមិនមែនទាំងអស់សូមទ្រង់ជ្រាបរូបគឺធម្មជាតិសម្រាប់វិនិច្ឆ័យឬអ្វីជានេកសេនថ្វាយប្រពរមិនមែនទេវេទនីគឺធម្មជាតិសម្រាប់ដឹងឬអ្វីក៏ជានេកសេនថ្វាយប្រពរមិនមែនទេសញ្ញាគឺធម្មជាតិសម្រាប់ស្គាល់ឬអ្វីជានេកសេនថ្វាយប្រពរមិនមែនទេសង្ខារគឺសភាវៈសម្រាប់តតែងឬអ្វីជាព្រះនេកសេនថ្វាយប្រពរមិនមែនទេវិញ្ញាណគឺធម្មជាតិសម្រាប់ដឹងផ្សេងផ្សេងឬអ្វីជាព្រះនេកសេនថ្វាយប្រពរមិនមែនទេចក្ខុធាតុគឺធម្មជាតិដែលត្រទ្រង់នៅប្រយោជន៍នៃខ្លួនគឺចក្ខុប្រាសាទឬអ្វីជាព្រះនេកសេនថ្វាយប្រពរមិនមែនទេរូបធាតុគឺធម្មជាតិដែលត្រទ្រង់នៅប្រយោជន៍នៃខ្លួនគឺរូបារម្មណ៍ឬអ្វីជានេកសេនថ្វាយប្រពរមិនមែនទេសោតធាតុធាតុគឺសោតប្រាសាទសត្យធាតុធាតុគឺសត្យារម្មណ៍ខៀនធាតុធាតុគឺខៀនប្រាសាទកញ្ញធាតុធាតុគឺកញ្ញធារម្មណ៍ជីវហាធាតុធាតុគឺជីវហាប្រាសាទរសធាតុធាតុគឺរសារម្មណ៍កាយធាតុធាតុគឺកាយប្រាសាទផោតពាធាតុធាតុគឺផោតពាអារម្មណ៍មនោធាតុធាតុគឺមនោប្រាសាទធម្មធាតុធាតុគឺធម្មារម្មណ៍ធម្មជាតិទាំងនេះឬអ្វីដែលជាព្រះនេកសេនលោកម្ចាស់សូមថ្វាយប្រពរមិនមែនទេរូបខណ្ឌវេទនាខណ្ឌសញ្ញាខណ្ឌសង្ខារខណ្ឌវិញ្ញាណខណ្ឌធម្មជាតិទាំង5នេះឬអ្វីជាព្រះនេកសេនថ្វាយប្រពរមិនមែនទេជំនុំខណ្ឌទាំង5នេះខណ្ឌឯណាមួយឬអ្វីជានេកសេនថ្វាយប្រពរមិនមែនទេបបិទ្ធព្រះធរៈដ៏ចម្រើនខ្ញុំបានសួរលោកម្ចាស់អំពីអាការៈ32និងខណ្ឌទាំង5និងធាតុទាំងឡាយថាជានេកសេនឬអ្វីលោកម្ចាស់ឆ្លើយបដិសេធចេញទាំងអស់ថាមិនមែនជានេកសេនឡើយបើយ៉ាងនឹងខ្ញុំពិចារណាមើលទៅមិនយល់មិនឃើញថាអ្វីត្រង់ណាថាជាព្រះនេកសេននោះសោះចុះកាលពីដើមលោកម្ចាស់បានប្រាប់ខ្ញុំថាលោកឈ្មោះព្រះនេកសេនដល់សួររកនេកសេននៅក្នុងអាការៈទាំងអស់ទៅលោកថាមិនមែនទាំងអស់បើដូចនោះលោកម្ចាស់ពោលមកទាំងប៉ុន្មាននោះជាពាក្យកុហកបញ្ឆោតទៅទៅរកពិតគ្មានទេណែអ្នកយោនកៈទាំង500និងព្រះភិក្ខុសង្ឃទាំង80000អង្គដែលជាទីអាងជាឧត្តមបន្ទាល់នេះ
ចូលអ្នកទាំងអស់អស់លោកទាំងឡាយស្ដាប់យ៉ាងនឹងចុះកាលបើមហាក្សត្រស្ដេចមានព្រះរាជអង្ការត្រគោះបោះបោកទេះដៀលជាអរិយុពវាទដល់ព្រះនិកសេនថែជាព្រះអរហន្តយ៉ាងនេះហើយចំណែកព្រះថេរៈដែលជាព្រះអរហន្តដល់ហើយនៅបដិសម្ភិទាញាណ4ប្រការគឺធម្មបដិសម្ភិទាប្រាជ្ញាត្រាស់ដឹងនៅច្បាស់នៅហេតុដឹងច្បាស់នៅបាលីនៅក្នុងព្រះត្រៃបិដកនិងបដិវេទធរគឺមគ្គនិងផលនិងព្រះនិព្វានអដ្ឋបដិសម្ភិទាប្រាជ្ញាដឹងច្បាស់នៅផលនិងដឹងច្បាស់នៅអដ្ឋកថា1និរតិបដិសម្ភិទាប្រាជ្ញាដឹងច្បាស់នៅឋានអក្ខរៈនិងអក្ខរៈប្រភេទមិនមានងឿងឆ្ងល់ឡើយមួយបដិភាណបដិសម្ភិទាប្រាជ្ញាឆ្លាស់ត្រាស់ដឹងច្បាស់នៅក្នុងកិរិយាអានសូត្រឲ្យត្រូវតាមកិរុលហុសិទ្ធិលធនិតជាដើមជាឆន្ទានុរៈនិងសំដែងធម៌ដ៏ក្លៀវក្លាពីរោះក្បោះបាយបានគ្រប់ប្រការលោកជាកំពូលនៃបរិសទាំងនោះកាលបើបានឮព្រះរាជអង្ការមហាក្សត្រពោលត្រគោះយ៉ាងនោះហើយក៏មិនមានព្រះហឫទ័យញាប់ញ័រអអន់ឡើយមានឧបមាយ៉ាងណាថាមានឧបមាដូចកំពូលនៃបរិពតរាជដែលជាស្ដេចនៃភ្នំទាំងពួងមិនបានតូតុនអោនទៅដោយកម្លាំងខ្យល់កាលវិរម្ភវិយតបកផាត់នោះឡើយព្រះមហាថេរៈមិនមានព្រះហឫទ័យក្រើកក្រោធតបតទៅនឹងស្ដេចមិលិនដែលពោលនៅពាក្យផារោសវោហានោះឡើយព្រះថេរៈជាអ្នកចម្រើននៅមេត្តាប្រមវិហារនិងព្រះចិន្តាមេត្តាករុណាដល់ព្រះមហាក្សត្រជាទីបំផុតប្រៀបដូចជាមេត្តានឹងកូនតូចតូចនោះយ៉ាងណាមិញព្រះនាគសេនក៏តាំងព្រះហឫទ័យល្អឲ្យប្រព្រឹត្តទៅក្នុងស្ដេចមិលិនដែលជាពុទ្ធជននោះដូចនោះឯងព្រះថេរៈតាំងព្រះហឫទ័យមិនឲ្យមានសេចក្តីក្រោធព្រោះប្រាថ្នានឹងប្រោសស្ដេចមិលិនឲ្យបានមគ្គនិងផលសោយនៅព្រះអមរតធរាគឺព្រះនិព្វាននៅក្នុងបច្ចុប្បន្នជាតិនោះដោយព្រះប្រាជ្ញារបស់លោកព្រះថេរៈដឹងនៅចិត្តវិរៈអធិស្ស្រ័យក្រើកក្រោធដូចនោះហើយក៏ធ្វើហាក់ដូចជាអង្គលោកនឹងដោះឆ្លើយមិនរួចហើយក៏គង់នៅស្ងៀមដោយតន្ហីភាពប្រមាណជាមួយស្របក់ក្នុងពេលនោះព្រះនាគសេនគង់នៅស្ងៀមបន្តិចហើយទើបថ្វាយប្រពរថាបពិត្រព្រះបរមរាជសម្ភារព្រះអង្គជាបរមក្សត្រចម្រើនដោយសេចក្តីសុខដ៏វិសេសជាខត្តយៈសុខុមាល័យកាលទ្រង់ស្ដេចចេញចាករាជឋានមកកាន់អារាមសង្ខយៈបរិវេណនេះក៏ឃើញជាលំបាកព្រះអង្គសៅមងពណ៌សម្បុរពេកណាស់ម្យ៉ាងទៀតស្ដេចមកក៏ត្រូវកម្ដៅព្រះអាទិត្យយ៉ាងខ្លាំងនៅក្នុងវេលាមជ្ឈន្ទិកសម័យនាំព្រះហឫទ័យឲ្យក្តៅក្រហាយមិនសប្បាយច្រើនហើយក៏ទ្រង់ព្រះរាជដំណើរមកកាន់សំណាក់អាត្មាភាពនេះទៀតក៏មកដោយព្រះបាទទទេប្រហែលជានឹងជុលចំពប់ព្រះបាទដោយដុំគ្រោះដុំថ្មឯណាមួយក៏មិនខានដឹងបានជាមានព្រះហឫទ័យថ្នាំងថ្នាក់សៅមងមានព្រះអង្ការខ្លាំងខ្លាំងក្រោតក្រៀតមកកាន់អាត្មាភាពអាត្មាភាពសូមសួរមហាបពិត្រ
មហាបពិត្រស្ដេចមកនេះតើដោយព្រះបាទទទេឬក៏ដោយរាជយានរាជពាហនៈឯណាមួយសូមមហាបពិត្រស្ដេចប្រោសប្រទានប្រាប់អាត្មាភាពឲ្យបានដឹងហេតុនេះផងបពិត្រព្រះធេរៈដ៏ចម្រើនកាលដែលខ្ញុំមកកាន់សង្ឃយៈបរិវេណនេះគឺមកដោយរាជរថលុះចូលមកកាន់សំណាក់លោកម្ចាស់នេះទើបមកដោយជើងទទេព្រះនាងកេសិនទើបតាំងប្រកាសសេចក្តីទៅនឹងរាជអាមាត្យថាណែរាជសេវកាមាទាំង500ចូលលោកស្ដាប់នៅព្រះរាជអង្ការចុះព្រះមហាក្សត្រស្ដេចទ្រង់ត្រាស់ថាកាលស្ដេចព្រះរាជដំណើរពីរាជឋានមកគឺស្ដេចមកដោយរាជរថលុះមកកាន់សំណាក់អាត្មាភាពនេះទើបស្ដេចមកដោយព្រះបាទទទេណែអ្នកទាំងអស់គ្នានិងភិក្ខុសង្ឃទាំង80,000ចូលស្ដាប់ចុះហើយអស់លោកចូលចាំទុកជាបន្ទាល់សាក្សីរបស់អាត្មាផងរួចហើយព្រះធេរៈក៏ថ្វាយប្រពរថាបពិត្រមហារាជទ្រង់ត្រាស់ថាស្ដេចព្រះរាជដំណើរមកនោះដោយរាជរថជាទ្រង់ត្រាស់ថាមែនទែនឬដូចម្ដេចករុណាខ្ញុំថាប្រកបមែនបើទ្រង់ស្ដេចមកដោយរាជរថនោះចុះត្រង់ណាដែលហៅថារថគឺត្រង់ចន្ទូលនោះឬអ្វីទេលោកម្ចាស់ចន្ទូលនោះមិនមែនរថទេចុះត្រង់ផ្លូវឬខាងក្នុងផ្លូវនោះឬដែលហៅថារថទេរបស់ទាំងនោះក៏មិនមែនរថដែរថ្វាយប្រពរចុះត្រង់កង់ឬខាងក្នុងកង់នោះឬដែលហៅថារថរបស់ទាំងនោះក៏មិនមែនដែរបពិត្រព្រះរាជសម្ភារចុះត្រង់ចន្ទូលនោះឬអ្វីដែលហៅថារថមិនមែនទេព្រះករុណាចុះត្រង់ផ្ទះរទេះនោះឬអ្វីដែលហៅថារថមិនមែនទេលោកម្ចាស់ចុះខ្សែចន្ទូលនោះឬដែលហៅថារថទេខ្សែចន្ទូលនោះមិនមែនហៅថារថទេចន្ទលួញនោះឬអ្វីដែលហៅថារថមិនមែនទេព្រះធេរៈម្ចាស់ចុះនឹមឬអ្វីដែលហៅថារថនឹមក៏មិនមែនបពិត្រមហារាជដ៏ប្រសើរអាត្មាភាពបានយកគ្រឿងប្រុងរបស់រតច្រើនមុខមកថ្វាយប្រពរសួរមហាបពិត្រមហាបពិត្រឆ្លើយបដិសេធដាច់ថាមិនមែនរតទាំងអស់អាត្មាភាពរកមិនឃើញវត្ថុអ្វីដែលហៅថារតនោះសោះចុះកាលដែលទ្រង់មានព្រះរាជអង្ការខាងដើមថាកាលស្ដេចចេញចាករាជឋានមកនោះគឺមកដោយរតលោកអាត្មាភាពសួរឈ្មោះរតថាវត្ថុនោះនោះវត្ថុនោះរវៃដែលហៅថារតនោះមហាបពិត្រទ្រង់ឆ្លើយខាត់ថាមិនមែនរតទាំងអស់សេចក្តីនេះគួរឲ្យសង្ស័យពេកណាស់ព្រះអង្គជាអគ្គរាជាស្ដេចទ្រង់រុងរឿងជាទីបំផុតជាម្ចាស់ផែនដីមិនគួរសោះហើយនឹងមកពាក្យពោលមុសាវាទទេរកស្ដាប់មិនបានណែសេវកាមាទាំង500និងភិក្ខុសង្ឃទាំង80,000ដែលយើងបានសូមតាំងអស់លោកជាបន្ទាល់សាក្សីនោះចូលលោកស្ដាប់ចុះតើអស់អ្នកអស់លោកទាំងអស់យល់ដូចម្ដេចខណៈនោះពួកមន្ត្រីទាំងអស់បានឲ្យសពសាធុការដល់ព្រះនាងកេសិនថែនោះផ្សេងគ្នាមន្ត្រីខ្លះដែលជាតួប្រុសប្រណីនោះក៏ឱនសេរសាថ្វាយបង្គំសូមអញ្ជើញព្រះបរមក្សត្រឲ្យស្ដេចកែខៃលៃរោគឧបាយដោះសេចក្តីជំពាក់នៅក្នុងកាលគ្រានោះដោយរស់រាន
ចំណែកមហាក្សត្រស្ដេចក៏មានព្រះរាជអង្ការឆ្លើយតបទៅនឹងព្រះធរៈថាបបិទ្ធព្រះករុណាម្ចាស់ខ្ញុំមិនបាននិយាយមុសាវាទេគឺពោលដោយពិតឯនាមបញ្ញត្តិរបស់រដ្ឋនោះគឺអាស្រ័យនៅគ្រឿងទុបសម្ភារៈព្រមគ្នាទាំងអស់គឺចន្ទូលនិងផ្លូវនិងកង់និងចន្ទូលនិងចន្លួញនិងនឹមជាដើមទើបបានឈ្មោះថារដ្ឋសូមលោកម្ចាស់ជ្រាបព្រះនាគសេនក៏ថ្វាយព្រះពរថាបបិទ្ធព្រះរាជសម្ភារដ៏ប្រសើរដែលអាត្មាភាពបានថ្វាយព្រះពរទុកពីមុនដំបូងមកថាឈ្មោះនាគសេននោះក៏អាស្រ័យនៅអាការៈ32ប្រការមានសក់រោមជាដើមមានខួរនៅក្នុងក្បាលជាទីបំផុតទើបបានឈ្មោះថានាគសេនក៏ដូចជាឈ្មោះថារតដែលអាស្រ័យនៅគ្រឿងផ្គុំទាំងអស់ទើបហៅថារតដូចគ្នាសមនឹងពាក្យនាងបដាចារាធិរីដែលបានពូលនៅក្នុងទីចម្ពោះព្រះភ័ក្រសម្ដេចព្រះទស្សពលញ្ញាណដោយបទគាថាយ៉ាងនេះថាយថាពិអង្គសម្ភារីហោតិសត្តុរថោអ៊ីតិអេវំខន្ធេសុសន្តេសុហោតិសត្តោតិសមតិសេចក្តីថាពាក្យដែលគេហៅថារតរតនោះព្រោះអាស្រ័យនៅអវយវៈជាគ្រឿងប្រុងមានមកព្រមគ្រប់ប្រដាប់យ៉ាងណាមិញនាកាលខណ្ឌទាំងឡាយរបស់សត្វមាននៅឡើយលោកក៏សន្មតឲ្យឈ្មោះថាសត្វឬថាបុគ្គលដូចនោះឯងបញ្ហាទី2ព្រះបាទមីលិន្ទ្រាធិបតីទ្រង់សួរនៅព្រះនាគសេនតទៅទៀតនៅក្នុងប្រស្នាទី2ថាបបិទ្ធព្រះនាគសេនថែដ៏ចម្រើនលោកម្ចាស់បួសបានប៉ុន្មានវស្សាហើយព្រះនាគសេនថ្វាយព្រះពរថាអាត្មាភាពបួសបាន7វស្សាហើយសូមទ្រង់ជ្រាបព្រះមហាក្សត្រទ្រង់ត្រាស់ថាចុះដែលថាលោកម្ចាស់ថាបាន7វស្សានោះតើគឺរាប់ខ្លួនលោកម្ចាស់បញ្ចូលជាមួយនឹងវស្សានោះផងឬរាប់តែវស្សាទទេនោះទេក្នុងសម័យនោះព្រះមហាក្សត្រស្ដេចទ្រង់ប្រដាប់ដោយគ្រឿងអភិរណៈទាំងពួងហើយក៏ស្រមោលព្រះអង្គនោះឆ្លុះចូលទៅក្នុងទឹកក្អមកែវដែលតាំងនៅទៀបព្រះអង្គគេបានឃើញប្រកាសទៅព្រះនាគសេនថែលោកយកហេតុនោះមកជាទីតាំងហើយថ្វាយព្រះពរចំពោះព្រះមហាក្សត្រថាបបិទ្ធព្រះបរមរាជាស្រមោលដែលឆ្លុះទៅក្នុងទឹកក្អមនោះជាមហាក្សត្រឬតួព្រះអង្គឯនេះទេជាព្រះមហាក្សត្រសូមទ្រង់ព្រះវិសាជនីបបិទ្ធព្រះនាគសេនដ៏ចម្រើនស្រមោលនោះមិនមែនជាស្ដេចទេគឺខ្លួនខ្ញុំនេះឯងទេទើបជាស្ដេចដោយពិតឯស្រមោលនោះជាធម្មជាតិគ្រាន់តែអាស្រ័យនឹងខ្ញុំនេះទេបបិទ្ធមហារាជឯកិរិយារាប់នៅវស្សា7នោះក៏ដូចជាធម្មជាតិគ្រាន់តែអាស្រ័យនឹងអាត្មាភាពទេមិនមែនជាតួអាត្មាភាពឡើយប្រៀបដូចជាស្រមោលដែលអាស្រ័យនឹងព្រះអង្គនោះឯងសូមទ្រង់ជ្រាបបបិទ្ធព្រះករុណាម្ចាស់ដ៏ចម្រើនសេចក្តីប្រៀបផ្ទឹមនៅក្នុងប្រស្នាដ៏វិចិត្រដែលលោកម្ចាស់វិសាជនីមកនេះជាទីអស្ចារ្យចម្លែកពេកណាស់ត្រូវត្រង់តាមទំនងប្រស្នាដែលខ្ញុំសួរនោះឥតមានទាស់អ្វីឡើយ
លោកម្ចាស់ប្រកាសជាអ្នកប្រាជ្ញចេះដឹងមែនហើយ បញ្ហាទី3ព្រះបាទមីលិន្ទរាជស្ដេចទ្រង់បច្ឆាទៅព្រះនាងកេសិនថែនៅក្នុងប្រស្នាទី3ថាបបិទ្ធព្រះនាងកេសិនដ៏ចម្រើនភ្នោះរបស់លោកម្ចាស់នេះមានប្រយោជន៍ឧត្តមយ៉ាងណាហើយប្រព្រឹត្តទៅដើម្បីគុណអ្វីខ្លះលោកម្ចាស់ព្រះធរៈថ្វាយព្រះពរថាបបិទ្ធមហារាជបព្វជិភេទរបស់អាត្មាភាពនោះមានប្រយោជន៍ដ៏ឧត្តមដើម្បីនឹងរំលត់ទុក្ខដែលមាននៅក្នុងសន្តាននេះហើយនឹងមិនឲ្យទុក្ខដតីកើតឡើងបានម្យ៉ាងទៀតបព្វជិភេទរបស់អាត្មាភាពនេះជាគុណសម្បត្តិយ៉ាងប្រសើរដើម្បីនឹងឲ្យកើតប្រយោជន៍និងគុណនិងសេចក្តីសុខដល់មនុស្សនិកោនិងទេវនិកោទាំងឡាយសូមទ្រង់ជ្រាបព្រះបាទមីលិនស្ដេចបានទ្រង់ព្រះសន្តាប់ពាក្យព្រះនាងកេសិនថែសម្ដែងដូចនោះហើយស្ដេចក៏មិនអាចនឹងរកផ្លូវសោកសៀតជ្រៀតជ្រែកសួរតទៅទៀតបានឡើយទើបទ្រង់មានព្រះរាជអង្ការដតីវិញទៀតថាបបិទ្ធព្រះនាងកេសិនម្ចាស់ដ៏ចម្រើនលោកម្ចាស់អាចនឹងចរចាជជែកគ្នាជាមួយនឹងខ្ញុំតទៅទៀតបានឬទេព្រះធរៈឆ្លើយថាបបិទ្ធមហារាជបើទ្រង់មានព្រះហឫទ័យបំរុងនឹងចោទឆ្លើយដោយបណ្ឌិតវិទ្យនោះអាត្មាភាពអាចនឹងវិសាជនីថ្វាយបានបើព្រះអង្គទ្រង់ចោទឆ្លើយដោយរាជវិទ្យទេនោះអាត្មាភាពមិនអាចនឹងវិសាជនីបានឡើយបបិទ្ធព្រះធរៈដ៏ចម្រើនបណ្ឌិតវិទ្យនោះគឺបណ្ឌិតលោកពលដូចម្ដេចបបិទ្ធមហារាជធម្មតាបណ្ឌិតទាំងឡាយកាលដែលលោកនិយាយទៅហើយហើយបើមានអ្នកដតីណាមួយគេអាចនិយាយផ្ទុញផ្ទាល់សង្កត់សង្កិនចំពោះខ្លួនក្តីគេបន្ទោសថាឲ្យជៀសចេញទៅក្តីគេធ្វើឲ្យពិសេសជាងនោះទៅក្តីគេពោលបដិសេធហាមឃាត់មិនឲ្យនិយាយក្តីគេប្រុងនឹងចងនឹងស្រាយក្តីក៏គង់អ្នកប្រាជ្ញទាំងឡាយនោះលោកមិនមានចិត្តថ្នាំងថ្នាក់អអន់ឡើយបបិទ្ធមហារាជក៏ការដែលពោលជជែកយ៉ាងនោះឯងហើយដែលហៅថាបណ្ឌិតវិទ្យសូមទ្រង់ជ្រាបចុះរាជវិទ្យនោះដូចម្ដេចទៅវិញលោកម្ចាស់បបិទ្ធព្រះបរមក្សត្រាធិរាជឯរាជវិទ្យនោះជាធម្មតាមហាក្សត្រទាំងឡាយលោកមានឫទ្ធិអំណាចអាចតាំងប្រាជ្ញាដោយវត្ថុតែម្យ៉ាងគឺថាបើទ្រង់បង្គាប់ឬបញ្ញត្តិទៅយ៉ាងណាត្រូវតែប្រតិបត្តិតាមបើមានអ្នកណាមួយមិនខ្លាចមិនព្រមធ្វើតាមស្ដេចនឹងតម្រូវទោសទណ្ឌកម្មទៅដល់អ្នកនោះមិនខានឡើយបបិទ្ធមហារាជសេចក្តីដែលពណ៌នាមកនេះហៅថារាជវិទ្យសូមមហាបបិទ្ធស្ដេចទ្រង់ជ្រាបបបិទ្ធព្រះនាងកេសិនដ៏ចម្រើនបើដូចនោះខ្ញុំនឹងពោលដោយបណ្ឌិតវិទ្យចុះមិនពោលដោយរាជវិទ្យទេលោកម្ចាស់កុំព្រួយសូមលោកម្ចាស់ពោលមកនឹងខ្ញុំនេះឲ្យដូចជាលោកម្ចាស់និយាយចំពោះទៅនឹងនាងភិក្ខុណីឬសាមណេរឧបាសកឧបាសិកាឬដូចជាពោលនឹងញោមវត្តក៏បានឥតមានទោសមានទាស់អ្វីឡើយឯអំណាចខ្ញុំជាស្ដេចនោះលះបង់លើកទុកសិនហើយសូមលោកម្ចាស់កុំបារម្ភសទ្ធុមហារាជៈបបិទ្ធព្រះបរមក្សត្រិយៈមហាសាលទ្រង់មានព្រះរាជអង្ការនេះពីរោះត្រូវពេកណាស់
បើយ៉ាងនឹងអាត្មាភាពអាចនឹងវិសាជនីព្រះរាជាប្រស្នាថ្វាយបានដោយងាយឥតមានលំបាកទេបើពិតព្រះនាគសេនបើដូចនោះលោកម្ចាស់ប្រុងចាំស្ដាប់ខ្ញុំនឹងសួរឥឡូវនេះបើពិតមហារាជសូមព្រះករុណាស្ដេចបច្ឆាមកចុះបើពិតព្រះនាគសេនដ៏ចម្រើនខ្ញុំសួររួចហើយបើពិតព្រះមហាក្សត្រអាត្មាភាពវិសាជនីថ្វាយហើយលោកម្ចាស់ឆ្លើយហើយដោយម្ដេចមហារាជស្ដេចសួរហើយដោយម្ដេចព្រះបាទមីលិន្ទភូមិន្ទ្រាធិបតីស្ដេចទ្រង់សួរប្រស្នាជាសំនួនទទេលបងលងប្រាជ្ញាព្រះនាគសេនលោមើលក្រែងលោជាភ័ន្តច្រឡំភ្លេចព្រោះប្រស្នានេះស្ដេចបានសួរម្ដងហើយក្នុងកាលខាងដើមបញ្ហាទី4គ្រានោះព្រះបាទមីលិន្ទបរមក្សត្រាធិរាជទ្រង់ព្រះរាជាដំរិះនៅក្នុងព្រះរាជចិន្តាថាជីអើភគុនេះមានប្រាជ្ញាឆ្លៀវឆ្លាសប្រតិពលឆាប់យល់កាណាស់តើលោកនេះអាចនឹងវិសាជនីអាប្រស្នារបស់អញបានហើយម្យ៉ាងទៀតហេតុដែលអាត្មាអញបំរុងនឹងសួរជាប្រស្នានោះមានច្រើនកន្លែងណាស់តែមិនទាន់បានបច្ឆានៅឡើយព្រោះព្រះអាទិត្យក៏រៀបអស់ស្នងគួតបាត់រស្មីទៅហើយបើដូចនោះត្រូវបងអង្គចាំថ្ងៃស្អែកសិនចុះនិងបច្ឆាវិសាជនីគ្នាខាងក្នុងនៃព្រះបរមរាជវាំងវិញលុះទ្រង់ព្រះរាជាដំរីដូចនេះហើយទើបទ្រង់មានព្រះតម្រាស់ចំពោះទៅលើទេវៈមន្តយៈអាមាត្យថាណែទេវៈមន្តយៈត្រូវអ្នកឯងពិតព្រះនាគសេនម្ចាស់ថាក្នុងវេលាព្រឹកស្អែកនេះនឹងមានសេចក្តីបច្ឆាវិសាជនីជាមួយគ្នានាខាងក្នុងព្រះរាជបុរីលុះព្រះអង្គមានព្រះរាជអង្ការដូចនេះហើយទើបទ្រង់ព្រះរាជាឧទ្ធាការក្រោកចាករាជាសនៈទ្រង់ឡើងគង់នៅលើសេះព្រះរាជាទីនាំងជាអច្ឆនីយជាតិហើយក៏លន់ព្រះអោទន្ទិញដដែលដដែលថានាគសេននាគសេនមិនបាត់សូទ្រង់បែរចំពោះព្រះភ័ក្រទៅកាន់ព្រះរាជឋានលំដាប់នោះទេវៈមន្តយៈអាមាត្យក៏ចូលទៅជិតហើយពិតធរៈវិចារព្រះនាគសេនថាបបពិតព្រះករុណាម្ចាស់នៅក្នុងវេលាព្រឹកស្អែកនេះមានព្រះរាជាតម្រាស់ត្រាស់ថានឹងមានព្រះរាជាបច្ឆាចំពោះអង្គលោកម្ចាស់ខាងក្នុងព្រះរាជានិវេសនដ្ឋានឯណោះសេចក្តីនេះសូមនិមន្តព្រះករុណាចូលទៅខាងក្នុងព្រះបរមរាជវាំងកុំខានឯព្រះធរៈលោកក៏ទទួលព្រះរាជានិមន្តថាសាធុសាធុស្រួលហើយរាជអាមាត្យលុះកន្លងផុតរាត្រីយប់រស្មីព្រះអាទិត្យទិវាក៏ភ្លឺស្វាងឡើងច្បាស់ចំណែកអាមាត្យទាំងឡាយ4នាក់គឺនេមិត្តយៈ1អន្តកាយ1មង្គល1សពតិនៈ1ក៏នាំគ្នាចូលទៅក្រាបបង្គំគាល់ព្រះមហាក្សត្រហើយយកសេចក្តីក្រាបទូលថាសូមព្រះរាជាដាច់ជាល្អងធូលីព្រះបាទដំកល់លើត្បូងទ្រង់ព្រះករុណាឲ្យនិមន្តព្រះនាគសេនចូលមកកាន់ព្រះរាជឋានឬដូចម្តេចព្រះមហាក្សត្រស្ដេចទ្រង់ត្រាស់ថាអើឲ្យលោកចូលមកកុំខានអាមាត្យទាំងនោះទូលថាសូមទ្រង់ព្រះមេត្តាប្រោសព្រះករុណាទ្រង់អនុញ្ញាតឲ្យព្រះនាគសេនចូលមកជាមួយនឹងភិក្ខុសង្ឃប៉ុន្មានអង្គ
ស្ដេចទ្រង់ត្រាស់ថាតាមតែប្រមាណអង្គចុះស្រេចនឹងព្រះធរៈនោះបើលោកពេញព្រះហឫទ័យនឹងយកភិក្ខុប្រមាណមកក៏យកមកចុះឥតមានទាស់អ្វីទេសព្ទតេនអាមាតបានទូលថាសូមព្រះរាជទានទោសសូមឲ្យព្រះនិកសេនលោកនិមន្តមកជាមួយនឹងភិក្ខុត្រឹមតែ10អង្គបានហើយកុំឲ្យលោកមកច្រើនពេកទេពស្ដេចមានព្រះរាជអង្ការត្រាស់ថាអោសព្ពតិនអ្នកអើយកុំខាត់លោកឡើយតាមតែប្រតិយលោកលោកចង់យកមកប៉ុន្មានក៏យកមកចុះមិនអីទេសព្ពតិនអ្នកអាមាតខំទូលយ៉ាងនេះដល់តែ2ដងដល់តែ3ដងព្រះមហាក្សត្រស្ដេចពំប្រមតាមឡើយព្រះមហាក្សត្រស្ដេចទ្រង់ត្រាស់ចំពោះទៅនឹងសព្ពតិនអ្នកអាមាតទៀតថាណែសព្ពតិនអ្នកភោជនាហារដែលនៅក្នុងរាជឋាននេះមានច្រើនល្មមនឹងយើងប្រគេនដល់លោកទាំងអស់នោះឆាន់គ្រប់គ្រាន់បានមិនខ្វះខាតទេកាលបើព្រះមហាក្សត្រស្ដេចត្រាស់ដូចនោះហើយសព្ពតិនអ្នកអាមាតក៏ស្ងៀមនៅក្នុងវេលានោះទៅលំដាប់ពីនោះទៅទើបអាមាតទាំង4គឺនេមត្តយៈអាមាតនិងអន្តកាយៈអាមាតមង្គលអាមាតនិងសព្ពតិនអ្នកអាមាតក៏នាំគ្នាទៅកាន់សំណាក់ព្រះនាគសេនថែដល់ហើយក៏ពិតព្រះវិចារថាបើពិតព្រះករុណាម្ចាស់ដ៏ចម្រើនព្រះមហាក្សត្រទ្រង់ត្រាស់ឲ្យនិមន្តលោកម្ចាស់ចូលទៅក្នុងព្រះបរមរាជវាំងជាមួយនឹងភិក្ខុសង្ឃទាំងប៉ុន្មានដែលលោកម្ចាស់ត្រូវការយកទៅផងអថខោអាយសមានាគសេនោតិវាសេត្វាគ្រានោះព្រះនាគសេនថែដ៏មានអាយុលោកក៏តាំងចាត់ចែងរៀបចំអង្គលោករួចស្រេចហើយទើបនិមន្តចូលទៅកាន់សាកលៈរាជធានីជាទីរាជឋានជាមួយនឹងភិក្ខុសង្ឃទាំងឡាយ80,000ក្នុងសម័យនោះអន្តកាយអាមាតក៏ចូលទៅជិតព្រះនាគសេនថែហើយក៏សួរថាបើពិតព្រះករុណាម្ចាស់ដ៏ចម្រើនដែលលោកម្ចាស់ពោលថាអង្គលោកនោះឈ្មោះថានាគសេននាគសេនតែថាឈ្មោះនាគសេននេះនឹងបានចាត់ថាសត្វមានជីវិតថាបុគ្គលក៏ទេសេចក្តីនេះខ្ញុំម្ចាស់នៅសង្ស័យពេកណាស់ទើបព្រះនាគសេនលោកសួរទៅវិញថាចុះអ្នកចូលចិត្តដូចម្ដេចនៅក្នុងឈ្មោះថានាគសេននោះអន្តកាយអាមាតក៏ពិតទៅវិញថាខ្ញុំព្រះករុណាចូលចិត្តថាដង្ហើមចូលដង្ហើមចេញក្នុងកាយនេះមាននៅដរាបណាក៏ឈ្មោះថាមានជីវិតរស់នៅដរាបនោះដូចយ៉ាងលោកម្ចាស់នេះមានជីវិតរស់នៅក៏បានឈ្មោះថានាគសេនដូច្នេះឯងព្រះធរៈសួរទៅវិញថាណែអ្នករាជអាមាតអាត្មានឹងសួរអ្នកថាចុះបើដង្ហើមចេញនោះចេញពីកាយបាត់ទៅហើយមិនត្រឡប់ចូលមកក្នុងកាយមនុស្សនោះវិញតើមនុស្សនោះនឹងថាជាមនុស្សរស់ឬស្លាប់អន្តកាយអាមាតក៏ពិតទៅវិញថាលោកម្ចាស់បើខ្យល់ចេញនោះចេញចាកកាយទៅហើយមិនត្រឡប់ចូលមកវិញទេមនុស្សនោះឯងបានឈ្មោះថាមនុស្សស្លាប់ដោយពិតព្រះនាគសេនក៏សួរថាចុះមនុស្សដែលផ្លុំត្រែផ្លុំសាំងផ្លុំមាសឬផ្លុំប៉ៃនោះដែលមានតែខ្យល់ចេញទេមិនមានខ្យល់ចូលសោះតើមនុស្សនោះរស់ឬស្លាប់អន្តកាយអាមាតពិតទៅវិញថាលោកម្ចាស់ខ្ញុំព្រះករុណាមិនជាអ្នកឆ្លៀវឆ្លាសចេះដឹងទេ
មិនអាចនឹងពោលតបជាមួយនឹងលោកម្ចាស់បានឡើយសូមនិមន្តព្រះករុណាអធិប្បាយឲ្យខ្ញុំចូលចិត្តស្ដាប់បានផងគ្រានោះព្រះនាងកេសេនថែលោកក៏បានប្រាប់ទៅអន្តកាយអាមាត្យថាមនាលអន្តកាយឯដង្ហើមចូលដង្ហើមចេញនោះគឺខ្យល់អសាសៈបសាសៈនេះឯងក៏ខ្យល់អសាសៈបសាសៈនេះមិនមែនជាឈ្មោះសត្វមានជីវិតទេគឺជាឈ្មោះរបស់កាយសង្ខារទេតើអន្តកាយអាមាត្យពិតទៅវិញថាបបិទ្ធព្រះករុណាម្ចាស់ចុះកាយសង្ខារនោះតើស្ថិតនៅត្រង់ទីណាត្រង់កន្លែងណាព្រះនាងកេសេនថែលោកក៏ប្រាប់ថាឯកាយសង្ខារនោះតែងស្ថិតនៅក្នុងខន្ធទាំង5មានរូបខន្ធជាដើមលុះលោកប្រាប់ប៉ុណ្ណេះហើយព្រះថេរៈក៏តាំងសម្ដែងធម្មទេសនាឲ្យអាមាត្យនោះស្ដាប់ដរាបដល់ចូលចិត្តជឿបានហើយអន្តកាយក៏មានចិត្តជ្រះថ្លានឹងធម្មកថារបស់ព្រះថេរៈអង្គនោះទើបសម្ដែងសេចក្តីបដិញ្ញាខ្លួនថាជាឧបាសកនៅក្នុងព្រះពុទ្ធសាសនាបញ្ហាទី5បពវជាបញ្ហាព្រះបាទមិលិន្ទ្រាធិរាជទ្រង់ត្រាស់សួរទៅព្រះថេរៈថាបបិទ្ធព្រះមហាថេរៈដ៏ចម្រើនបពវជារបស់លោកម្ចាស់នេះឧត្តមយ៉ាងណាមានប្រយោជន៍ដូចម្តេចព្រះថេរៈឆ្លើយថាថ្វាយព្រះពរភ្នួសរបស់អាត្មាភាពនេះមានប្រយោជន៍ដើម្បីនឹងរំលត់ទុក្ខ4ប្រការគឺសេចក្តីព្រួយដែលកើតឡើងអំពីខណ្ឌ5គឺជាតិទុក្ខ1ដែលកើតអំពីសេចក្តីក្រំគ្រាទ្រុឌទ្រោមទៅនៃគំនរទាំង5ចរិយាទុក្ខ1ដែលកើតមកអំពីការប្រេះឆាឈឺចាប់នៃខណ្ឌ5ពយាទិទុក្ខ1ដែលកើតមកអំពីការបែកធ្លាយសាបសូន្យទៅនៃខណ្ឌ5និងមរណៈទុក្ខ1ឲ្យបានរងាប់នឹងមិនឲ្យទុកព្រួយដល់តៃទៀតកើតឡើងបានម្យ៉ាងទៀតភ្នោះនេះដើម្បីឲ្យបានប្រយោជន៍ដល់ឧត្តមគឺព្រះនិព្វានដែលជាឋានទំនេរខ្សែមខ្សានប្រាសចាកសេចក្តីស្រេកឃ្លានគ្រប់ជំពូកគឺអនុបាទាននោះឯងសូមទ្រង់ជ្រាបបបិទ្ធព្រះនាងកេសេនដ៏ចម្រើនចុះលោកអ្នកបួសទាំងឡាយនោះតើលោកមានប្រាថ្នាតែម្យ៉ាងដូចជាលោកម្ចាស់នឹងដែរឬទេឬក៏ប្រាថ្នាផ្សេងគ្នាថ្វាយព្រះពរមិនដូចគ្នាទេផ្សេងគ្នាដោយហេតុ7យ៉ាងគឺអ្នកខ្លះនៅជាគ្រហស្ថមិនបានព្រោះមហាក្សត្របៀតបៀនប្រើញឹកញាប់ពេកហើយក៏គេចរត់មកបួសក៏មានអ្នកបួសខ្លះដើម្បីសេចក្តីស្និទ្ធស្នាលនឹងមហាក្សត្រឲ្យស្ដេចរាប់អានក៏មានខ្លះដើម្បីបានអិសរិយយសជាអ្នកធំក៏មានខ្លះដើម្បីបានភោជនាហារបរិភោគចិញ្ចឹមជីវិតដោយងាយក៏មានខ្លះខ្លាចចោលសម្លាប់ឬសត្រូវផ្សេងផ្សេងបៀតបៀនក៏មានទី5ខ្លះខ្លាចស្ដាច់ចាប់ចងយកទៅធ្វើទោសទី6ខ្លះគិតខ្លាចភ័យនៅក្នុងវដ្តសង្សារហើយចេញមកបព្វជិយប្រាថ្នាយកព្រះនិព្វានក៏មានដែរសូមទ្រង់ជ្រាបចុះចំណែកអង្គលោកម្ចាស់នេះគឺបួសដើម្បីអ្វីអាត្មាភាពកាលដែលបួសនោះតាំងពីអាយុ7ឆ្នាំមិនទាន់ដឹងប្រកាសជាបួសប្រាថ្នាដើម្បីប្រយោជន៍អ្វីដែរទេ
តែដល់អាត្មាភាពចម្រើនធំបន្តិចឡើងព្រះសង្ឃជាសក្ខ្យបុត្រលោកជាគ្រូបាធ្យាយបង្ហាត់បង្រៀនឲ្យមានសតិបញ្ញាបានដឹងនៅពុទ្ធាធិបាយច្បាស់លាស់ឡើងហើយឥឡូវនេះអាត្មាភាពប្រាថ្នានៅឋានពានជាឋានខ្សែមខ្សានសូមទ្រង់ជ្រាបសាធុសាធុលោកម្ចាស់លោកម្ចាស់នេះឆ្លាតមែនហើយចេះឆ្លើយស្រួលណាស់អស់សង្ស័យបញ្ហាទី6បដិសន្ធិកិហណៈបញ្ហាព្រះបាទមិលិន្ទៈភូមិន្ទ្រាធិបតីស្ដេចមានព្រះរាជអង្ការត្រាស់សួរទៅព្រះថេរៈថាលោកម្ចាស់មនុស្សទាំងអស់ដែលស្លាប់ទៅនោះទៀងតែមកកើតទៀតឬអ្វីលោកម្ចាស់ព្រះថេរៈឆ្លើយថាថ្វាយព្រះពរបុគ្គលខ្លះស្លាប់ទៅហើយត្រឡប់កើតទៀតខ្លះមិនកើតទៀតទេសូមទ្រង់ជ្រាបលោកម្ចាស់ជនដែលប្រព្រឹត្តយ៉ាងណាដែលស្លាប់ហើយត្រូវកើតទៀតហើយសត្វចំពុកណាដែលស្លាប់ហើយមិនកើតទៀតបព្វពិតមហារាជអ្នកដែលនៅមានរាគាតិកិលេសនោះរលត់ខន្ធទៅហើយត្រឡប់កើតទៀតអ្នកដែលប្រះចាកកិលេសតណ្ហានោះមិនកើតទៀតទេសូមទ្រង់ជ្រាបម្ចាស់អង្គព្រះករុណាម្ចាស់វេលាដល់រលត់ខន្ធទៅហើយតើនឹងកើតទៀតដែរឬក៏មិនកើតទៀតទេថ្វាយព្រះពរបើអាត្មាភាពនេះប្រកបដោយរាគាតិកិលេសជាអ្នកបំពាក់ដោយឧបាទាននោះវេលាដល់រលត់ខន្ធទៅត្រូវត្រឡប់កើតទៀតបើមិនប្រកបដោយរាគាតិកិលេសទេនោះមិនកើតទៀតទេសូមទ្រង់ជ្រាបស្ដេចទ្រង់សរសើរថាព្រះករុណាម្ចាស់ឆ្លើយនេះពីរោះល្អស្ដាប់ពេកណាស់ខ្ញុំអស់សង្ស័យហើយបញ្ហាទី7មេនៈសិការៈបញ្ហាព្រះបាទមិលិន្ទៈបរមក្សត្រាធិរាជស្ដេចទ្រង់សួរទៅព្រះនាងកសិណថាលោកម្ចាស់ខ្ញុំនៅសង្ស័យថាបុគ្គលដែលមិនមានបដិសន្ធិគឺមិនកើតទៀតនោះតើមិនកើតដោយហេតុអ្វីមិនកើតទៀតដោយសារយោនិសោមនសិការៈដូចម្ដេចព្រះនាងកសិណឆ្លើយថាសូមថ្វាយព្រះពរបុគ្គលដែលស្លាប់ទៅហើយមិនបដិសន្ធិទៀតនោះដោយគុណធម៌3យ៉ាងគឺយោនិសោមនសិការៈ1បញ្ញា1កុសលធម៌ដទៃដែលបានបំពេញទុកមកអំពីមុនបរិបូរតាមកំណត់ហើយឲ្យបានសម្រេចនៅព្រះនិព្វាន1បុគ្គលដែលព្រមដោយគុណទាំង3យ៉ាងនេះហើយទើបនឹងមិនបានកើតទៀតសូមទ្រង់ជ្រាបចុះយោនិសោមនសិការៈនោះគឺអ្វីគឺបញ្ញានេះឯងឬក៏មិនមែនទេថ្វាយព្រះពរយោនិសោមនសិការៈនោះដតីមិនមែនបញ្ញាទេបញ្ញានោះក៏ដតីមិនមែនយោនិសោមនសិការៈទេឯយោនិសោមនសិការៈមានលក្ខណៈឋាន1បញ្ញាមានលក្ខណៈឋាន1ក៏ឯយោនិសោមនសិការៈចេតសិកនោះតែមាននៅក្នុងសន្តាននៃសត្វដេរឆានទាំងឡាយមានពពែនិងក្របីគោអូតលាជាដើមចំណែកបញ្ញាចេតសិកនេះមិនមាននៅក្នុងសន្តានចិត្តនៃសត្វដេរឆានទាំងឡាយនោះឡើយ
ព្រះបាទមីលិនទមហាក្សត្រស្ដេចទ្រង់សួរថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនមនសិការនោះមានលក្ខណៈដូចម្ដេចបញ្ញានោះមានលក្ខណៈដូចម្ដេចព្រះធិរៈថ្វាយប្រពោថាបបិទ្ធមហារាជមនសិការៈនោះមានលក្ខណៈ2យ៉ាងគឺសេចក្តីព្យាយាមថាជាលក្ខណៈ1ហៅថាឧស្សាហៈលក្ខណៈនិងកិរិយាកាន់យកជាលក្ខណៈ1ដែលហៅថាកិហណៈលក្ខណៈឯបញ្ញានោះមានលក្ខណៈតែ1គឺកិរិយាកាត់ផ្ដាច់ជាលក្ខណៈហៅថាឆេតនៈលក្ខណៈបើដូចនោះលោកម្ចាស់ចូលប្រៀបឧបមាបន្តិចមកមើលលក្ខណៈរបស់យោនិសោមនសិការៈនិងលក្ខណៈបញ្ញានោះផ្សេងគ្នាដោយម្ដេចខ្ញុំស្ដាប់មិនទាន់ចូលចិត្តនៅឡើយទេសូមថ្វាយប្រពរសម្ដេចមហារាជទ្រង់បានជ្រាបនៅកិរិយាអ្នកស្រែដែលគេច្រូតស្រូវនោះដែរឬទេករុណាខ្ញុំបានដឹងច្បាស់ហើយកាលនោះចុះអ្នកស្រែច្រូតស្រូវនោះតើធ្វើដោយម្ដេចខ្លះមហាបពិត្រអោអ្នកស្រែច្រូតស្រូវនោះកាលដែលកាត់ដើមស្រូវនោះគេនឹងយកជើងជាន់គុំស្រូវទប់ទុកហើយដៃឆ្វេងចាំទទួលចាប់ក្តាប់នៅបាច់ស្រូវដៃស្ដាំកាន់យកកណ្ដៀវហើយគៀវប្រមូលមកនៅដើមស្រូវហើយទើបត្រឡប់យកកណ្ដៀវកាត់នៅបាច់ស្រូវនោះឯងសូមលោកម្ចាស់ជ្រាបបបិទ្ធសម្ដេចមហារាជដៃឆ្វេងដែលអ្នកទទួលកាន់នៅបាច់ស្រូវនោះទុកប្រៀបដូចជាយោនិសោមនសិការៈចេតសិកដែលថាមានលក្ខណៈកាន់យកដៃស្ដាំដែលកាន់នៅកណ្ដៀវហើយប្រមូលមកនៅដើមស្រូវធ្វើជាបាច់ហើយកាត់នៅបាច់ស្រូវនោះឧបមាដូចជាបញ្ញាចេតសិកដែលថាមានលក្ខណៈសម្រាប់កាត់ផ្ដាច់នោះឯងសូមទ្រង់ជ្រាបសាធុសាធុលោកម្ចាស់ប្រៀបនេះស្រួលស្ដាប់ពេកណាស់ព្រោះលោកឆ្លាស់នៅក្នុងសេចក្តីឧបមាអនុបមៃវិសេសគួរគប្បីចូលចិត្តថាអ្នកដែលមិនកើតទៀតនោះគឺព្រះខេណាស្របដែលលោកបានព្រះនិព្វាននោះឯងព្រះបាទមីលិន្ទបរមក្សត្រាធិរាជទ្រង់មានព្រះរាជអង្ការសួរថាលោកម្ចាស់លោកម្ចាស់បានពោលនៅក្នុងជាន់មុននោះថាអ្នកដែលបានព្រះនិព្វាននោះដោយគុណធម៌3យ៉ាងគឺយោនិសោមនសិការៈ1បញ្ញា1និងកុសលធម៌ដទៃនោះ1ត្រង់យោនិសោមនសិការៈនិងបញ្ញានោះខ្ញុំមិនមានសង្ស័យទេសូមសួរលោកម្ចាស់តែត្រង់គុណធម៌ទី3ដែលឈ្មោះថាកុសលធម៌ដទៃនោះតើគឺអ្វីលោកម្ចាស់ព្រះនាងកសេនថ្វាយប្រពរថាបបិទ្ធព្រះរាជសម្ភារឯកុសលធម៌ដតីមាន6យ៉ាងគឺសិលសទ្ធាវិរិយៈសតិសមាធិនិងបញ្ញាសូមទ្រង់ជ្រាបបបិទ្ធលោកម្ចាស់សិលនោះមានលក្ខណៈដូចម្ដេចសិលនោះមានលក្ខណៈជាទីតាំងទីតម្កល់នៃកុសលធម៌ទាំងពួងគឺឥន្ទ្រី5ពល5បោឆង្គៈ7សតិប្រធាន4សមបធាន4អធិបាទ4ឈាន4វិមោខៈ8សមាធិ1សមាបត្តិ8បពិត្រមហារាជបុគ្គលឯណាដែលបានតម្កល់ខ្លួននៅក្នុងសិលហើយកុសលធម៌ទាំងពួងនោះ
មិនបានវិនាសចាក់សណ្ដាននៃបុគ្គលនោះឡើយសូមលោកម្ចាស់ចូលធ្វើសេចក្តីប្រៀបធៀបបន្តិចមកឲ្យខ្ញុំស្ដាប់មើលបបិទ្ធសម្ដេចមហារាជពូជទាំងឡាយឯណាមួយមានពូជដែលកើតអំពីក្របនិងពូជដែលកើតអំពីមើមជាដើមហើយអាចមានពន្លកខ្នែងដោះឡើងចម្រើនធំឡើងពូជទាំងឡាយនោះក៏ព្រោះអាស្រ័យនៅផែនដីតំកល់នៅលើផែនដីទើបដោះឡើងបានសេចក្តីនេះមានឧបមាដូចម្តេចមិញបបិទ្ធសម្ដេចមហារាជព្រះយោគាវាចរអាស្រ័យនៅសិលហើយតំកល់ខ្លួននៅក្នុងសិលទើបចម្រើននៅឥន្ទ្រីទាំងឡាយ5គឺសេចក្តីជឿជាធំ1គឺសត្វតន្ត្រីសេចក្តីព្យាយាមជាធំ1វិរិយៈឥន្ទ្រីធម្មជាតិសម្រាប់រំលឹកជាធំ1សតិឥន្ទ្រីធម្មជាតិសម្រាប់ញាំងចិត្តឲ្យតាំងនៅមមជាធំ1គឺសមាធិឥន្ទ្រីធម្មជាតិសម្រាប់ដឹងគ្រប់យ៉ាងជាធំ1គឺបញ្ញឥន្ទ្រីក៏មានឧបមាដូចនោះឯងសូមទ្រង់ជ្រាបត្រូវហើយលោកម្ចាស់តែសូមប្រករណាឧបមាឲ្យបានច្រើនទៅមើលបបិទ្ធមហារាជមនុស្សទាំងឡាយឯណាមួយជាអ្នកស្រែធ្វើកសិកម្មគឺភ្ជួរក្តីឬអ្នកឈ្មួញរទេះក្តីតែងធ្វើការនោះលើទីទួលឬក៏តាមផ្លូវគោកក៏មនុស្សទាំងឡាយនោះតែងអាស្រ័យនៅផែនដីហើយទើបធ្វើការងារសម្រេចបានសេចក្តីនេះមានគុណនីយយ៉ាងណាថាគុណនីយដូចជាព្រះយោគាវាចរដែលអាស្រ័យនៅសិលដ៏បរិសុទ្ធតំកល់ខ្លួននៅក្នុងសិលហើយទើបអាចញ៉ាំងឥន្ទ្រីទាំង5មានសទ្ធាជាដើមឲ្យចម្រើនឡើងបានសូមទ្រង់ជ្រាបលោកម្ចាស់សូមលោកម្ចាស់ប្រៀបធៀបមួយទៀតមើលបបិទ្ធមហារាជមនុស្សឯណាមួយដែលជាអ្នកចេះចំណេះសិលសាស្ត្រខាងឯហាត់លោតលេងកំ pl ែងច្រើនយ៉ាងហើយអ្នកនោះមានប្រាថ្នាដើម្បីនឹងសម្ដែងល្បងនៅសិលសាស្ត្រនោះមើលដើមឡើយគេតែងតែញ៉ាំងមនុស្សនោះឲ្យធ្វើទីភូមិកន្លែងឲ្យស្អាតគឺជោគចាំងនៅផែនដីហើយនាំចេញនៅថ្មនិងគ្រោះរវៀននិងអំបែងចេះអំបែងចានពីទីនោះនោះហើយទើបធ្វើនៅកន្លែងនោះឲ្យរៀបស្មើលុះទីនោះបានរៀបស្មើហើយទើបចេញសម្ដែងនៅសិលសាស្ត្រនោះឲ្យគេឃើញជាក់ស្ដែងសេចក្តីនេះប្រៀបដូចសេចក្តីម្តេចមិញព្រះមហាបពិត្រព្រះយោគាវាចរកុលបុត្រមានសិលស្អាតបរិសុទ្ធហើយតំកល់ខ្លួននៅក្នុងសិលនោះបានទើបគួរធ្វើនៅកុសលធម៌ទាំងឡាយមានសេចក្តីជឿជាដើមឲ្យចម្រើនបានដូចនោះឯងអោពីរោះហើយព្រះថេរៈសូមព្រះថេរៈឧបមាមួយទៀតទៅមើលខ្ញុំចង់ស្ដាប់ឲ្យបានច្រើនបែបច្រើនយ៉ាងបបិទ្ធព្រះរាជសម្ភារនាយជាងដ៏ឆ្លាស់ក្នុងវិធីកសាងនៅព្រះនគររាជធានីកាលដើមដំបូងនោះនាយជាងត្រូវបង្គាប់ឲ្យគេជំរះនៅទីកន្លែងដែលគេនឹងធ្វើនៅវាំងប្រាសាទនោះគឺឲ្យនាំចេញនៅដង្គត់ព្រៃឈើនិងចម្រោងបន្លាហើយធ្វើទីនោះឲ្យរៀបស្មើល្អទើបធ្វើនៅវាំងប្រាសាទនិងទីទាំងឡាយមានផ្លូវប្រកបដោយជ្រុង4និងផ្លូវត្រឡែងកែងជាដើមវិធីនេះមានឧបមាយ៉ាងណាបបិទ្ធមហារាជ
ព្រះយោគាវាចរភិក្ខុជាអ្នកអាស្រ័យនៅចតុបរិសុទ្ធសិលតំកល់ខ្លួននៅក្នុងសិលនោះបានទើបត្រូវធ្វើនៅឥន្ទ្រីយ៍ទាំង5គឺសទ្ធិន្ទ្រីយ៍វិរិយន្ទ្រីយ៍សទ្ធិន្ទ្រីយ៍សមាធិន្ទ្រីយ៍បញ្ញន្ទ្រីយ៍ឲ្យបរិបូរណ៍បានក៏មានឧបមាដូចនេះឯងស្រួលល្អស្ដាប់ហើយលោកម្ចាស់សូមលោកម្ចាស់ប្រៀបមួយទៀតទៅមើលបពិតមហារាជសេចក្តីឧបមាថាចតុរង្គសេនាដែលចូលទៅកាន់ទីពិជ័យសង្គ្រាមផ្សាញ់ផ្ចាលឬសម្លាប់នៅបច្ចាមិត្តដែលច្រើនក៏តែងស្វែងរកទីជ័យភូមិដែលល្អហើយធ្វើនៅទីផែនដីត្រង់នោះឲ្យរៀបស្មើលុះពេលដែលសត្រូវច្រើនមកដល់ហើយក៏នឹងធ្វើនៅជ័យជំនះនោះឲ្យបានឈ្នះបានសេចក្តីនេះឧបមាយ៉ាងណាមិញព្រះយោគាវាចរអាស្រ័យនៅសិលសង្វរៈជាទីតាំងហើយទើបនឹងញាំងកុសលទាំង5គឺសេចក្តីជឿពិត1កិរិយាប្រឹងប្រែង1ធម្មជាតិរលឹកប្រប្រី1ការតាំងចិត្តមាំល្អ1ធម្មជាតិដឹងទូទៅ1ឲ្យកើតឲ្យចម្រើននៅក្នុងសន្តានបានក៏មានឧបមាដូចនោះឯងម្យ៉ាងទៀតព្រះសក្យមុនីជាសាស្តាលោកទ្រង់ត្រាស់ទេសនាទុកមកថាដូចនេះនៅក្នុងសំណៅអត្ថរស់នៃពុទ្ធភាសិតដែលព្រះអង្គទ្រង់ត្រាស់ទុកមកនេះពពួកជនឯណាដែលមានសទ្ធាជ្រះថ្លាប្រកបដោយត្រៃហេតុតកបដិសន្ធិបញ្ញាបានតំកល់ខ្លួនទុកនៅក្នុងសិលដ៏បរិសុទ្ធហើយគួរក៏បីញ៉ាំងសមាធិចិត្តនឹងវិបស្សនាបញ្ញាឲ្យចម្រើនបានពពួកជននោះឯងបានឈ្មោះថាភិក្ខុជាអ្នកមានប្រាជ្ញាចាស់មាំនិងមានព្យាយាមបៀតបៀននៅកិលេសញ៉ាំងកិលេសឲ្យក្តៅអាចនឹងកាប់ឆ្ការកំចាត់បងនៅបណ្ដាញគឺកិលេសតណ្ហាខាងក្នុងឲ្យដាច់ស្រេចចាកសន្តានទៅបានសិលនេះជាហេតុជាទីតាំងបណ្ដាលឲ្យផ្ដួចឲ្យផ្ដើមឡើងនៃកុសលធម៌ទាំងពួងបានប្រៀបដូចជាផែនប្រតិពីធរណីដែលជាទីតាំងនៃរុក្ខាលតាជាតិទាំងពួងនិងជាទីត្រទ្រង់នៅពពួកនិកក្រុតមនុស្សនិងភូតបិសាចទាំងពួងបណ្ដាវត្ថុទាំងអម្បាលនេះក៏តែងអាស្រ័យនៅផែនធរណីនេះឯងសេចក្តីនេះមានឧបមាយ៉ាងណាសិលដែលបុគ្គលរក្សាល្អហើយនេះតែងតែជាប្រធាននៃកុសលធម៌ទាំងពួងនៅក្នុងសាសនានៃព្រះជនេន្ទ្រសម្មាសម្ពុទ្ធជាម្ចាស់បានដល់សីលក្ខណ្ឌគឺបរិមោកសង្វរសិលក៏មានឧបមាយ៉ាងនោះឯងអាត្មាភាពវិសាជនីមកប៉ុណ្ណេះក៏សមគួរហើយសូមថ្វាយព្រះពរបបិទ្ធព្រះករុណាម្ចាស់ដ៏ចម្រើនលោកម្ចាស់ឆ្លាស់ណាស់ឆ្លើយមកនេះល្អពេកណាស់សេចក្តីដែលព្រះករុណារៀបរាប់តាមពុទ្ធភាសិតមកយ៉ាងនឹងក៏ល្មមសមគួរប៉ុណ្្នឹងហើយបញ្ហាទី10សទ្ធាលក្ខណៈបញ្ហាមហាក្សត្រស្ដេចទ្រង់បច្ឆានៅក្នុងលក្ខណៈសទ្ធាចំពោះនឹងព្រះនិកសេនថាបបិទ្ធព្រះនិកសេនសទ្ធាចេតសិកនោះមានរបស់អ្វីជាកំណត់ជាលក្ខណៈព្រះនិកសេនថ្វាយប្រពោថាបបិទ្ធព្រះរាជសម្ភារសទ្ធាចេតនានោះមានលក្ខណៈ2យ៉ាង
គឺសេចក្តីរងថ្លាជាលក្ខណៈមួយសម្បសាតនៈលក្ខណៈនិងកិរិយាស្ទុះទៅជាលក្ខណៈមួយសម្បខន្តនៈលក្ខណៈសូមទ្រង់ជ្រាបសម្បសាតនៈលក្ខណៈសទ្ធានោះតើមានប្រយោជន៍ដូចម្តេចបពិត្រមហារាជសម្បសាតនៈលក្ខណៈសទ្ធានោះបើកើតឡើងនៅក្នុងសន្តាននៃបុគ្គលណាអាចនឹងខាត់ខាំងនៅនិវរណធម៌ទាំង5មានកាមឆន្ទៈជាដើមហើយធ្វើចិត្តនៃបុគ្គលនោះឲ្យរួចផុតចាកអំណាចនិវរណធម៌តែញាំងចិត្តឲ្យជ្រះថ្លាឲ្យឆ្លោះឲ្យស្អាតផុតមន្ទិលទាំងពួងបានសូមទ្រង់ជ្រាបសូមលោកម្ចាស់ឧបមាបន្តិចមកស្ដាប់មើលយថាមហារាជបពិត្រសម្ដេចមហារាជសូមប្រៀបសេចក្តីថ្វាយថាដូចជាបរមចក្រពត្រាធិរាជដែលស្ដេចមានព្រះរាជដំណើរទៅកាន់ផ្លូវឆ្ងាយមួយអន្លើដោយចតុរង្គសេនាហើយទ្រង់ឆ្លងនៅស្ទឹងដែលមានទឹកតិចហើយទឹកនោះកល្អក់វឹកវរដោយជើងដំរីនិងជើងសេះនិងរត់និងពលថ្មើរជើងទាហានទាំងឡាយលោកមហាក្សត្រស្ដេចឆ្លងរួចហើយទ្រង់ក៏បង្គាប់មនុស្សឲ្យទៅដងទឹកនោះមកដើម្បីនឹងសោយក្នុងពេលនោះដបតម្រងកែវដែលសម្រាប់ត្រងទឹកក៏មាននៅនោះផងសេវកាមាត្រក៏ដកដបតម្រងនោះទៅហើយវែកកាយនៅស្លែនិងសារាយនិងភក់ចាញ់ហើយទើបដាក់ត្រាំដបនោះទៅក្នុងទឹកល្អនោះឯងក៏អនុភាពនៃតម្រងនោះអាចធ្វើនៅទឹកដែលល្អកកនោះឲ្យទៅនៅខាងក្រៅហើយសម្រិតសម្រាំងស្រូបយកតែទឹកដែលថ្លាឆ្លោះរកកគ្មាននោះឲ្យចូលទៅខាងក្នុងបានទើបអាមាត្យទាំងនោះយកទឹកថ្លានោះទៅថ្វាយស្ដេចឲ្យទ្រង់សោយបបិទ្ធសម្ដេចមហារាជទឹកដែលល្អហើយត្រឡប់ទៅជាថ្លាល្អវិញនោះដោយអនុភាពនៃតម្រងនោះយ៉ាងណាមិញចិត្តនៃព្រះយោគាវាចរដែលមានសទ្ធាចិត្តសឹកមកប្រកបផងហើយតែងធ្វើឲ្យជ្រះថ្លាអាចនឹងបរិច្ចាគទានរក្សាសិលចម្រើនមេត្តាភាវនាក៏មានឧបមាយ៉ាងនោះឯងសូមទ្រង់ជ្រាបបបិទ្ធព្រះនេកសេនថែចុះសម្បខន្តនៈលក្ខណៈសទ្ធានោះដូចម្តេចទៅសូមលោកម្ចាស់អធិប្បាយជាសេចក្តីបន្តិចមកមើលសូមថ្វាយព្រះពរឯសម្បខន្តនៈលក្ខណៈសទ្ធានោះប្រែថាសទ្ធាមានលក្ខណៈស្ទុះទៅព្រមឬស្ទុះទៅតាមគេបានខាងឯព្រះយោគាវាចរដែលបានឃើញនៅចិត្តនៃបុគ្គលដតីដែលរួចចារាគាតិកិលេសបានតំកល់នៅក្នុងធម៌វិសេសគឺសោតាបតិផលឬសកិទាគាមិផលអនាគាមិផលអរហត្តផលហើយដាស់តឿនចិត្តរបស់ខ្លួនឲ្យស្ទុះទៅគឺខំធ្វើនៅសេចក្តីព្យាយាមដើម្បីដល់នៅមគ្គនិងផលដែលខ្លួនមិនទាន់ដល់ដើម្បីត្រាស់ដឹងនៅមគ្គនិងផលដែលខ្លួនមិនទាន់ត្រាស់ដឹងដើម្បីធ្វើឲ្យជាក់ច្បាស់នៅមគ្គនិងផលដែលខ្លួនមិនទាន់ធ្វើឲ្យជាក់ច្បាស់បពិត្រមហារាជសម្បខន្តនៈលក្ខណៈសទ្ធាមានអធិប្បាយដូចនេះសូមទ្រង់ជ្រាបសូមលោកម្ចាស់ប្រៀបឧបមាបន្តិចមកមើលបពិត្រមហារាជសេចក្តីនេះប្រៀបដូចជាមហាមេឃធំបង្អោភ្លៀងចុះមកលើពីលើកំពូលភ្នំ
ហើយទឹកទាំងនោះក៏បានហូរទៅកាន់ទីទាបមានជ្រោះនិងស្ទឹងជាដើមហើយក៏ទំលាយនៅច្រាំងទាំងពីរហូរទៅខណៈនោះមានមហាជនអ្នកដំណើរច្រើនមកកាន់ទីនោះហើយមិនអាចនឹងឆ្លងទៅបានព្រោះពុំដឹងនៅជម្រៅទឹកនោះថាជ្រៅឬរាក់ហើយក៏ឈរនៅខំរីរេរកគំនិតគិតនឹងឆ្លងវេលានោះមានបុរសដតីម្នាក់មកកាន់ទីនោះដែរជាមនុស្សបរិបូរដោយកម្លាំងច្រើនតាំងគៀតក្រវាត់សំពត់យ៉ាងមាំហើយទើបស្ទុះចុះទៅកាន់ទឹកនោះហើយឆ្លងទៅក៏ឯមហាជនទាំងពួងបានឃើញនៅបរោះនោះឆ្លងរួចហើយទើបបបួលគ្នាហែលឆ្លងតាមទៅសេចក្តីនេះមានឧបមាដូចម្តេចមិញថាសម្បៈខន្ធនៈលក្ខណៈសទ្ធានោះមានឧបមាដូចជាព្រះយោគាវាចរដែលបានឃើញនៅចិត្តនៃព្រះអរិយសាវកដតីដែលរួចផុតចាកអកុសលធម៌ទាំងពួងហើយហើយបង្ខំចិត្តខ្លួនឲ្យស្ទុះទៅកាន់មគ្គនិងផលទាំងឡាយមានសតាបដិមគ្គជាដើមខំធ្វើនៅសេចក្តីព្យាយាមដើម្បីដល់នៅមគ្គផលដែលខ្លួនមិនទាន់ដល់ដើម្បីបាននៅមគ្គនិងផលដែលខ្លួនមិនទាន់បានដើម្បីធ្វើឲ្យជាក់ច្បាស់នៅមគ្គនិងផលដែលមិនទាន់ធ្វើឲ្យជាក់ច្បាស់មានឧបមាយ៉ាងដូចនោះឯងសេចក្តីនេះត្រូវគ្នានឹងពុទ្ធភាសិតដែលទ្រង់ត្រាស់ថាសទ្ធាយតរតិអោខាំងអបមាទេនៈអនវាំងវិរិយេនៈទុក្ខមច្ឆេតិបញ្ញាយបរិសុច្ចតិអត្ថរោនៃពុទ្ធភាសិតនេះព្រះយោគាវាចរដែលឆ្លងនៅអន្លង់ទាំង4ប្រការមានការមោឃៈជាដើមដោយកម្លាំងនៃសពៈខន្ធនៈលក្ខណៈសទ្ធានឹងឆ្លងនៅមហាសមុទ្រសាគរបានព្រោះសេចក្តីប្រុងប្រៀបប្រយ័ត្នមិនធ្វេសស្មារតីនឹងឆ្លងនៅសេចក្តីទុកបានព្រោះសេចក្តីព្យាយាមមមនឹងបរិសុទ្ធស្អាតប្រាសចាកមន្ទិលគឺរាគីអតិកិលេសបានព្រោះឆេតនៈលក្ខណៈបញ្ញាតែងកាត់ផ្តាច់នៅកិលេសធម៌ទាំងពួងមិនឲ្យសេសសល់នៅបានឡើយសេចក្តីដូចអាត្មាភាពអធិប្បាយមកនេះសូមមហារាជជ្រាបអោលោកម្ចាស់វៀងវៃពេកណាស់ចេះអធិប្បាយស្រួលពេកខ្ញុំព្រះករុណាអស់សេចក្តីសង្ស័យហើយក្នុងប្រស្នានេះបញ្ហាទី11វិរិយៈលក្ខណៈបញ្ហាព្រះបាទមីលិន្ទ្រៈទ្រង់សួរទៅព្រះនាគសេនតទៅទៀតថាកੰលក្ខណังវិរិយំបបិទ្ធព្រះនាគសេនដ៏ចម្រើនសេចក្តីព្យាយាមប្រឹងប្រែងនោះតើមានលក្ខណៈដូចម្តេចព្រះនាគសេនថ្វាយព្រះពរថាបបិទ្ធសម្តេចមហារាជឯសេចក្តីព្យាយាមនេះមានគុណជាអ្នកឧបត្ថម្ភការគ្រប់គ្រងទុកនៅកុសលធម៌ទាំងពួងឲ្យបរិបូរមិនឲ្យវិនាសសាបសូន្យទៅបានឡើយសូមទ្រង់ជ្រាបឧបមាងការោហេសូមលោកម្ចាស់ប្រៀបឧបមាជាសេចក្តីបន្តិចមកមើលយថាមហារាជបពិតមហារាជទីលំនៅមានផ្ទះជាដើមដែលតាំងនៅមាំមិនបានទ្រុតទ្រោមទៅបាននោះព្រោះអាស្រ័យនៅគ្រឿងគាំទ្រមានចន្ទុលនិងឈើខ្វែងជាដើមសេចក្តីនេះមានឧបមាដូចម្តេចមិញថាវិរិយៈចេតសិកមានអនុភាពអាចជួយឧបត្ថម្ភគ្រប់គ្រងទុក
នៅកុសលធម៌ទាំងឡាយនៅក្នុងសន្តានកាយនៃបុគ្គលឲ្យតាំងនៅបានមិនឲ្យសាបសូន្យទៅក៏មានឧបមាដូចយ៉ាងនេះឯងសូមទ្រង់ជ្រាបត្រូវហើយលោកម្ចាស់តែសូមលោកម្ចាស់ឧបមាមួយទៀតមកមើលបបិទ្ធមហារាជសេចក្តីប្រៀបដូចជាបរមក្សត្រាធិរាជស្ដេចចេញទៅបង្ក្រាបសត្រូវជាអរិន្ទរាជដោយសេនាទាហានយ៉ាងច្រើនក៏មិនអាចនឹងបង្ក្រាបបានឡើយព្រោះសត្រូវនោះវាដឹងខ្លួនហើយឃើញពួកពលច្រើនក៏គេចវេះបាត់ទៅព្រោះថាវាងាយនឹងពួនលំដាប់នោះទើបព្រះមហាក្សត្រស្ដេចមានព្រះអង្គការបង្គាប់ឲ្យសេនាយ៉ាងតិចលើកទៅជាលំដាប់គ្នាហើយតាំងមេត្រួតត្រាតាមមុខក្រសួងជួយទំនុកបំរុងគ្នាតាមជាន់តាមឋានៈហើយក៏ចូលទៅចោមចាប់យកសត្រូវច្រើននោះបានដោយងាយព្រោះអាស្រ័យនៅពួកជំនួយនិងពួកត្រួតត្រាសេចក្តីនេះឧបមាយ៉ាងណាមិញថាមានឧបមាដូចជាវិរិយៈចេតសិកដែលជាអ្នកគ្រប់គ្រងទុកនៅកងកុសលធម៌ទាំងឡាយមិនឲ្យវិនាសទៅបានសេចក្តីនេះត្រូវតាមពុទ្ធភាសិតដែលទ្រង់ត្រាស់ទុកមកថាដូចនេះសេចក្តីថាមនាលភិក្ខុទាំងឡាយអរិយសាវកលោកតែងតែមានសេចក្តីព្យាយាមសង្វាតជាកម្លាំងលះបង់នៅអកុសលធម៌ទាំងពួងហើយញ៉ាំងកុសលធម៌ឲ្យចម្រើនឡើងលះបង់នៅចំណែកដែលជាទុហើយអាចញ៉ាំងចំណែកដែលជាគុណឲ្យចម្រើនឡើងជាបុគ្គលមិនសាបសូន្យចាកព្រះសទ្ធម្មឡើយនេះឯងជាភាសិតរបស់ព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ទុកដូចនេះសូមថ្វាយព្រះពរអោពីរស់ណាស់តើលោកម្ចាស់សំដែងមកនេះសំគួរប៉ុណ្ណឹងហើយបញ្ហាទី12សតិលក្ខណៈបញ្ហាមហាក្សត្រស្ដេចទ្រង់សួរទៅក្នុងលក្ខណៈសតិថាក៏លក្ខណៈសតិបបិទ្ធព្រះធរៈដ៏ចម្រើនសតិចេតសិកនោះមានលក្ខណៈប៉ុន្មានយ៉ាងព្រះធរៈថ្វាយព្រះពរថាបបិទ្ធព្រះរាជសម្ភារឯសតិចេតសិកនោះមានលក្ខណៈ2យ៉ាងគឺកិរិយាដាស់តឿនចិត្តជាលក្ខណៈ1អបិលាបណៈលក្ខណៈនឹងកិរិយាដឹកនាំចិត្តឬផ្គងចិត្តជាលក្ខណៈ1ឧបកញ្ញហលក្ខណៈសូមទ្រង់ជ្រាបចុះអបិលាបណៈលក្ខណៈសតិនោះមានសេចក្តីអធិប្បាយដូចម្តេចលោកម្ចាស់បបិទ្ធមហារាជឯអបិលាបណៈលក្ខណៈនោះកាលបើកើតឡើងនៅក្នុងសន្តានបុគ្គលក្នុងវេលាណាតែងនឹងដាស់តឿនចិត្តឲ្យរលឹកនៅធម៌ទាំងឡាយថាធម៌ចំណែកនោះជាកុសលចំណែកនោះជាអកុសលចំណែកនោះប្រកបដោយទុះចំណែកនោះប្រកបដោយគុណចំណែកនោះថាជារបស់ថោកទាបចំណែកនោះជារបស់ឧត្តមចំណែកនោះជាវត្ថុមានពណ៌សចំណែកនោះជាវត្ថុមានពណ៌ខ្មៅធម៌ទាំងឡាយ4មានកាយានុបស្សនាជាដើមហៅថាសតិប្បដ្ឋានធម៌ទាំងឡាយ4មានអនុបណ្ណានឹងអកុសលានឹងជាដើមហៅថាសមបធានធម៌4ទៀតគឺឆន្ទិអធិបាទហៅថាអធិបាទធម៌5មានសក្តិន្ទ្រីជាដើមហៅថាឥន្ទ្រី5
ធម៌5មានពុលជាដើមហៅថាពុល5ធម៌7មានសតិពោឆង្គៈជាដើមហៅថាពោឆង្គៈធម៌8មានសមាទិដ្ឋិជាដើមហៅថាអថង្គិកមៈធម៌7ពួកមានកសិណ10ជាដើមហៅថាសមថកម្មដ្ឋានធម៌4ពួកមានវិសុទ្ធៈ7ជាដើមហៅថាវិបស្សនាកម្មដ្ឋានធម៌ដែលជាគុណសម្រាប់ឲ្យចេះដឹងហៅថាវិជ្ជាធម៌ដែលជាគុណសម្រាប់ឲ្យរួចចាករាគីអតិកិលេសហៅថាវិមុតតិកាលបើព្រះយោគាវាចរបានអបិលាបណៈលក្ខណៈសតិមកសម្បយុទ្ធនៅក្នុងចិត្តហើយក៏តែងដាស់តឿនចិត្តឲ្យរលឹកនៅធម៌ដូចនេះហើយនឹងរាប់អាននៅធម៌ដែលអ្នកប្រាជ្ញគប្បីរាប់អានមិនរាប់អាននៅធម៌ដែលអ្នកប្រាជ្ញមិនគប្បីរាប់អានស្និទ្ធស្នាលនៅធម៌ដែលអ្នកប្រាជ្ញគប្បីស្និទ្ធស្នាលមិនស្និទ្ធស្នាលនៅធម៌ដែលអ្នកប្រាជ្ញមិនគប្បីស្និទ្ធស្នាលបោះពិតសម្ដេចមហារាជឯអពិលាបណៈលក្ខណៈសតិនោះមានសេចក្តីយ៉ាងនេះសូមទ្រង់ជ្រាបសូមលោកម្ចាស់ឧបមាបន្តិចមកមើលយថាមហារាជបពិតមហារាជសេចក្តីនេះប្រៀបដូចជាផនឌីគិរិកបុរសគឺនាយឃ្លាំងក៏ធម្មតានាយឃ្លាំងតែងយកសេចក្តីក្រាបបង្គំទូលរំលឹកមហាក្សត្រឲ្យស្ដេចជ្រាបថាបពិតព្រះសម្មតិទេវីឯរបស់នៅក្នុងព្រះរាជទ្រព្យនោះគឺដំរីមានប៉ុណ្ណេះសេះប៉ុណ្ណេះរាជរតប៉ុណ្ណេះពលថ្មើរជើងប៉ុណ្ណេះប្រាក់ប៉ុណ្ណេះមាសប៉ុណ្ណេះជាដើមសូមទ្រង់ជ្រាបសេចក្តីនេះឧបមាដូចម្តេចមិញថាឧបមាដូចជាអពេលាបណៈលក្ខណៈសតិដែលកើតឡើងជាមួយនឹងចិត្តតែងនាំញាំងចិត្តឲ្យរលឹកនៅធម៌ជាកុសលឬអកុសលជាគុណឬទោសជាឧត្តមឬថោកទាបម្យ៉ាងទៀតឲ្យរលឹកថាធម៌ទាំងឡាយនេះគឺសតិប្បដ្ឋាននេះគឺសមបធានជាដើមបពិតមហារាជឯអពិលាបណៈលក្ខណៈសតិនោះប្រៀបដូចជានាយឃ្លាំងនោះឯងសូមទ្រង់ជ្រាបអោលោកម្ចាស់ឆ្លាស់ពេកណាស់តើត្រូវហើយព្រះករុណាចុះឧបកញ្ញហលក្ខណៈសតិនោះតើមានអធិប្បាយដូចម្តេចទៅទៀតបពិតមហារាជឧបកញ្ញហលក្ខណៈសតិនោះកាលបើកើតឡើងនៅក្នុងសន្តានតែងនឹកដឹកនាំចិត្តឲ្យកាន់យកនៅគតិនៃធម៌ដ៏ល្អសេចក្តីថាព្រះយោគាវាចរកាលបើឧបកញ្ញហលក្ខណាសតិកើតឡើងនៅក្នុងសន្តានចិត្តហើយតែងនឹងធ្វើចិត្តឲ្យពិចារណាដឹងថាធម៌យ៉ាងនេះមានប្រយោជន៍ធម៌យ៉ាងនេះមិនមានប្រយោជន៍ធម៌យ៉ាងនេះជាឧបការធម៌យ៉ាងនេះមិនជាឧបការឡើយកាលបើព្រះយោគាវាចរដឹងយ៉ាងនេះហើយក៏អាចនឹងបណ្ដឹងចេញនៅធម៌មិនមានប្រយោជន៍ហើយនឹងទាញយកនៅធម៌មានប្រយោជន៍កំចាត់បងនៅធម៌មិនមានឧបការៈហើយនឹងទំនុកបំរុងនៅធម៌ដែលមានឧបការៈបពិតមហារាជឧបកញ្ញហលក្ខណាសតិនោះលះបងនៅវត្ថុដែលអាក្រក់កាន់យកនៅវត្ថុដ៏ល្អដោយសេចក្តីដែលអធិប្បាយមកយ៉ាងនេះសូមមហារាជទ្រង់ជ្រាបបើដូចនោះសូមលោកម្ចាស់ប្រៀបជាសេចក្តីបន្តិចមកស្នាប់មើល
បបិទ្ធមហារាជសេចក្តីនេះប្រៀបដូចជានាយទ្វារនៃបរមក្សត្រធម្មតានាយទ្វារតែងស្គាល់នៅជនទាំងឡាយដែលជាអ្នកមានគុណមានប្រយោជន៍ដល់បរមក្សត្រឬថាជាជនដែលមិនមានឧបការៈដល់ស្ដេចបើឃើញជនឯណាប្រេះផ្ដាសមានប្រាថ្នានឹងចូលទៅកាន់ទ្វារក្នុងព្រះរាជវាំងនោះក៏ហាមឃាត់មិនឲ្យចូលទៅឡើយបើឃើញអ្នកឯណាដែលមានឧបការៈដល់មហាក្សត្រគឺជារាជវង្សានុវង្សឬមន្ត្រីទាំងពួងទើបបើកបណ្ដោយឲ្យចូលទៅកាន់រាជឋានបានជនដែលមិនមានប្រយោជន៍ឬជាសត្រូវដល់មហាក្សត្រមិនឲ្យចូលទៅឡើយនាយទ្វារដែលកំចាត់បងនៅមនុស្សមិនមានប្រយោជន៍ហើយបើកឲ្យអ្នកដែលមានប្រយោជន៍ចូលទៅគាល់ស្ដេចនេះឧបមាយ៉ាងណាបបិទ្ធមហារាជឧបកញ្ញហលក្ខណាសតិនោះកាលបើកើតឡើងនៅក្នុងសន្តានហើយតែងតែញាំងចិត្តឲ្យកាន់យកនៅធម៌ដែលមានប្រយោជន៍មានគុណវាបងនៅធម៌ដែលឥតប្រយោជន៍មិនមានគុណដូចជានាយទ្វារដែលហាមឃាត់មនុស្សទុច្ចរិតមិនឲ្យចូលគាល់ហើយបើកបណ្ដោយឲ្យមនុស្សសុចរិតចូលគាល់មហាក្សត្រនោះឯងឯព្រះយោគីវិចរបើបានឧបកញ្ញហលក្ខណាសតិកើតឡើងហើយតែងនឹងលះបង់នៅធម៌ដែលជាទូហើយកាន់យកធម៌ដែលជាគុណនោះមានឧបមាដូចនេះឯងដូចជាពុទ្ធភាសិតទ្រង់ត្រាស់ទេសនាទុកមកដូចនេះថាសតੰចក្ខោភគវេសពពតੰកੰវតិមិសេចក្តីថាមនាលភគទាំងឡាយតថាគតតែងសរសើរនៅស្មារតីនេះថាជាគុណសម្បត្តិយ៉ាងខ្ពស់តែងឲ្យសម្រេចនៅប្រយោជន៍គ្រប់ប្រការនាំបំបត្តិនៅទូគ្រប់យ៉ាងបានអត្ថរសរបស់ពុទ្ធភាសិតនេះឯងសូមថ្វាយព្រះពរមហារាជស្ដេចទ្រង់ជ្រាបត្រូវណាស់ហើយលោកម្ចាស់ត្រូវណាស់ហើយសេចក្តីវិសាជនានេះសមគួរមែនបញ្ហាទី13សមាធិលក្ខណៈបញ្ហាមហាក្សត្រស្ដេចទ្រង់សួរនៅបញ្ហាមួយទៀតថាកੰងលក្ខណោសមាធិបបិទ្ធព្រះធរៈដ៏ចម្រើនសមាធិកិរិយាសម្រឹងមានលក្ខណៈដូចម្ដេចបបិទ្ធមហារាជសមាធិនេះមានលក្ខណៈជាប្រធាននៃកុសលធម៌ទាំងពួងបណ្ដាធម៌ជាកុសលទាំងឡាយមានសមាធិធម៌នេះជាមុខបង្អស់សមាធិបមុខខាមានសមាធិជាកំពូលសមាធិនិន្នាមានសមាធិជាទីអោនទៅសមាធិបោណាមានសមាធិជាញោចសមាធិបព្ភិរាបបិទ្ធមហារាជក៏កុសលធម៌ទាំងពួងនេះមានសមាធិនេះឯងជាបុរោចារឹកដូចនេះទើបថាសមាធិនេះមានលក្ខណៈជាប្រធានសូមទ្រង់ជ្រាបពីរោះណាស់ហើយលោកម្ចាស់លោកម្ចាស់សូមលោកម្ចាស់ធ្វើនៅសេចក្តីឧបមាបន្តិចមកមើលយថាមហារាជៈបបិទ្ធមហារាជសេចក្តីនេះប្រៀបដូចជាគ្រឿងទុបប្រសំភារៈនៃផ្ទះកំពូលទាំងពួងមានផ្ទូងនិងបង្កងជាដើមក៏គ្រឿងទាំងនោះមានកំពូលឬមេដំបូលជាប្រធានមានកំពូលជាទីជ្រាលចុះមានកំពូលជាទីអោនចុះមានកំពូលជាទីចោមរោមមានកំពូលជាទីញោចទៅបបិទ្ធមហារាជសេចក្តីនេះឧបមាដូចម្ដេចមិញ
ថាមានឧបមាដូចជាកុសលធម៌ទាំងពួងតែងតែមានសមាធិជាប្រធានជាមុខមានសមាធិជាកំពូលមានសមាធិជាទីឱនទៅមានសមាធិជាទីញោចទៅជាទីចោមរោមនៃកុសលធម៌នោះឯងសូមមហារាជស្ដេចទ្រង់ជ្រាបអើលោកម្ចាស់លោកម្ចាស់ឆ្លើយមកនេះគួរសមហើយតែសូមឲ្យព្រះករុណាម្ចាស់ឧបមាមួយទៀតមកមើលខ្ញុំចង់ស្ដាប់តទៅទៀតបបិទ្ធមហារាជសេចក្តីនេះប្រៀបដូចជាបរមក្សត្រអង្គណាមួយទ្រង់ចូលទៅកាន់ទីសង្គ្រាមធំមួយអន្លើដោយសេនាប្រកបដោយអង្គ4គឺសេនាដំរីសេនាសេះសេនារដ្ឋសេនាថ្មើរជើងក៏ចំណែកខាងពួកពលទាំងនោះតែងមានព្រះមហាក្សត្រនោះជាធំជាងខ្លួនមានមហាក្សត្រនោះជាកំពូលមានមហាក្សត្រនោះឯងជាទីអោនទៅនៃខ្លួនមានមហាក្សត្រនោះជាប្រធាននៃខ្លួនបបិទ្ធមហារាជសេចក្តីនេះមានឧបមាយ៉ាងណាថាមានឧបមាដូចជាកុសលធម៌ទាំងឡាយនោះតែងមានសមាធិនោះជាទីតាំងដូចមានពុទ្ធភាសិតទ្រង់ត្រាស់ទុកមកថាសមាធិភិក្ខវេភាវេថសមាធិកោភិក្ខុយថាភូតังបច្ចានិតេសេចក្តីថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយចូលខំព្យាយាមចម្រើននៅសមាធិនេះឲ្យរឿយរឿយចំណែកភិក្ខុឯណាដែលមានសមាធិចិត្តកើតឡើងនៅក្នុងសន្តានហើយភិក្ខុនោះនឹងអាចត្រាស់ដឹងនៅមគ្គនិងផលនិងត្រៃវិជ្ជាសមាបត្តិដោយពិតមិនខានឡើយបបិទ្ធមហារាជសេចក្តីដែលអាត្មាភាពវិសជ្ជនីមកនេះសូមទ្រង់ជ្រាបកលោសិផន្តេបបិទ្ធលោកម្ចាស់ដ៏ចម្រើនលោកម្ចាស់ឆ្លាស់ពេកណាស់ចេះប្រៀបផ្ទឹមស្រួលបួលបញ្ហាទី14បញ្ញាលក្ខណៈបញ្ហាមហាក្សត្រស្ដេចទ្រង់សួរព្រះនាគសេនតទៅទៀតថាកੰងលក្ខណៈបញ្ហាបបិទ្ធព្រះមហាធេរៈដ៏ចម្រើនបញ្ញាចេតសិកនោះតើមានលក្ខណៈដូចម្ដេចបបិទ្ធសម្ដេចមហារាជឯបញ្ញាចេតនានោះមានកិរិយាកាត់ផ្ដាច់សម្រាប់សេចក្ដីជាលក្ខណៈឆេតនៈលក្ខណៈឬថាសេចក្ដីភ្លឺឆ្លោះជាលក្ខណៈអោភាសនៈលក្ខណៈតែថាត្រង់ឆេតនៈលក្ខណៈនោះអាត្មាភាពបានវិសជ្ជនីថ្វាយរួចហើយពីគ្រាមុនសូមមហារាជស្ដេចទ្រង់ជ្រាបកថាមភៈផន្តេអោភាសនៈលក្ខណាបបិទ្ធព្រះករុណាម្ចាស់ដ៏ចម្រើនខ្ញុំសូមសួរលោកម្ចាស់តែត្រង់ឧបាសនៈលក្ខណាដែលលោកម្ចាស់សម្ដែងថាបញ្ញានោះមានកិរិយាភ្លឺឆ្លោះជាលក្ខណៈលក្ខណៈនោះតើមានសេចក្តីអធិប្បាយដូចម្តេចអវិជន្តការੰងវិធមេតិវិជ្ជោភាសង្ជនេតិបបិទ្ធសម្ដេចមហារាជរីឯបញ្ញាចេតសិកនេះកាលបើកើតឡើងនៅក្នុងសន្តានចិត្តវេលាណាតែងកំចាត់បង់នៅសេចក្តីងងឹតងងុលឬកិរិយាភ័ន្តច្រឡំគឺសេចក្តីល្ងង់គឺអវិជ្ជានោះឯងឲ្យវិនាបត្តិទៅហើយអាចញ៉ាំងរស្មីពន្លឺដែលភ្លឺឆ្លោះគឺពន្លឺគឺញៀនឲ្យកើតមានឡើងនៅក្នុងសន្តានហើយអាចធ្វើនៅអរិយសច្ចឲ្យច្បាស់ប្រកបបាន
កាលបើអភិសនៈលក្ខណៈបញ្ញាកើតឡើងប្រកបព្រមនឹងចិត្តក្នុងវេលាណាហើយក៏ជាគុណនឹងឲ្យឃើញច្បាស់នៅត្រៃលក្ខណៈញាណថាអនិច្ចន្តិវាទុក្ខន្តិវាអនត្តាតិវាសេចក្តីថាខន្ធទាំង5ប្រការមានរូបជាដើមនេះតែងប្រព្រឹត្តទៅនៅក្នុងអំណាចនៃសេចក្តីមិនទៀងផងសេចក្តីទុកផងនិងសេចក្តីវិនាសទៅផងពាក្យដែលអាត្មាភាពថ្វាយប្រពរមកដូចនេះសូមមហារាជស្ដេចទ្រង់ជ្រាបឧបមាកករោហេសូមលោកម្ចាស់ប្រៀបជាសេចក្តីបំភ្លឺបន្តិចមកមើលយថាមហារាជបពិតសម្ដេចមហារាជសេចក្តីនេះប្រៀបដូចជាបុគ្គលកាន់យកនៅចង្គៀងឬគោមដែលមានពន្លឺចូលទៅក្នុងផ្ទះក្នុងវេលាយប់ងងឹតប្រទីបនោះអាចនឹងកំចាត់បងនៅសេចក្តីងងឹតនោះចាញ់បានហើយនឹងញ៉ាំងរស្មីពន្លឺឲ្យភ្លឺច្បាស់ស្រឡះឡើងអាចធ្វើនៅរូបទាំងឡាយឲ្យប្រកាសដល់ភ្នែកបពិតមហារាជបញ្ញាចៃតសឹកនោះកាលបើកើតឡើងហើយអាចនឹងកំចាត់បងនៅសេចក្តីងងឹតល្ងង់ភ័ន្តច្រឡំគឺអវិជ្ជានោះឲ្យបាត់បង់ទៅបានហើយអាចញ៉ាងរស្មីភ្លឺឆ្លោះគឺវិជ្ជាឲ្យកើតឡើងនិងធ្វើនៅអរិយសច្ចទាំង4មានទុក្ខសច្ចៈជាដើមឲ្យប្រកាសឡើងលំដាប់នោះកាលបើព្រះយោគាវាចរបានបញ្ញាចៃតសឹកកើតឡើងមកជាសម្បយុត្តជាមួយនឹងចិត្តហើយអាចយល់ច្បាស់នៅព្រះត្រៃលក្ខណៈញាណដោយបញ្ញាដ៏ប្រពៃថារូបធម៌និងនាមធម៌ទាំងពីរនេះលុះក្នុងអំណាចនៃសេចក្តីមិនទៀងផងក្នុងអំណាចនៃទុក្ខព្រួយផងក្នុងសេចក្តីព្រាត់ប្រាសគ្នាផងបពិត្រមហារាជឯអោភិសនៈលក្ខណៈបញ្ញានោះប្រៀបដូចទៅនឹងពន្លឺគោមនោះឯងសូមទ្រង់ជ្រាបកលោសេផានទេនិកសេណៈបពិត្រព្រះនិកសេណថែដ៏ចម្រើនលោកម្ចាស់នេះពេញហៅថាជាអ្នកប្រាជ្ញឆ្លាស់ណាស់ហើយលោកឆ្លើយមកពីរោះពេកខ្ញុំពេញចិត្តហើយអស់សង្ស័យប៉ុណ្ណេះបញ្ហាទី15នានាឯកកច្ចករណៈបញ្ហាបពិត្រព្រះថេរៈដ៏ចម្រើនកុសលធម៌ទាំងឡាយមានសណ្ដានផ្សេងផ្សេងគ្នាតែអាចធ្វើឲ្យសម្រេចនៅប្រយោជន៍តែម្យ៉ាងនោះតើដូចម្តេចបពិត្រមហារាជកុសលធម៌ទាំងឡាយមានសណ្ដានផ្សេងផ្សេងគ្នាតែអាចឲ្យសម្រេចនៅប្រយោជន៍តែម្យ៉ាងនោះគឺថាសម្លាប់បងនៅកិលេសធម៌នោះឯងសូមទ្រង់ជ្រាបសូមព្រះថេរៈប្រៀបសេចក្តីនេះបន្តិចមកមើលបពិត្រមហារាជសេចក្តីនេះប្រៀបដូចជាសេនាប្រកបដោយអង្គ4មានសណ្ដានផ្សេងផ្សេងគ្នាមានសណ្ដានដំរីជាដើមតែងតែមានកិច្ចតែម្យ៉ាងត្រង់ធ្វើឲ្យឈ្នះនៅសង្គ្រាមនោះឯងបពិត្រមហារាជសេចក្តីនេះមានឧបមាយ៉ាងណាថាមានឧបមាដូចជាធម៌ទាំងឡាយមានសណ្ដានផ្សេងផ្សេងគ្នាតែងធ្វើឲ្យសម្រេចនៅប្រយោជន៍តែមួយត្រង់សម្លាប់នៅកិលេសធម៌នោះឯងសូមមហារាជស្ដេចទ្រង់ជ្រាបចប់វគ្គទី1 15ប្រស្នា